សុភមសតុចតុរៈមង្គលាជាយេតរេព្រះសក្ការាជព្រះសាសនាកន្លងរំលងទៅបាន2554ឆ្នាំព្រះពនកោបរិជរតទៀបនឹងដកអស្ដង់គុតតហើយបានសល់នៅឡើយទុកតញាតញោមពុទ្ធបរិស័ទដែលរួមប្រជុំគ្នានៅគីហៈឋានរបស់លោកពឿងប៉ោយនិងអ្នកស្រីពឿងហងដែលឋិតនៅក្នុងភូមិអូខ្ជាយស្រុកវត្តឃុំវត្តតមឹមស្រុកសង្កែខេត្តបាត់ដំបងបានប្រារព្ធជាពិធីបុណ្យមួយឲ្យឈ្មោះហៅថាបុណ្យកឋិនទានជាបសាទោមនោសញ្ចេតនាជ្រះថ្លារបស់អស់លោកអ្នកម្ចាស់ដើមទានប្រធានអ្នកផ្ដើមបុណ្យមានជាអាចដូចជាអ្នកស្រីពឿងពឿងលោកជួនជឿមព្រមទាំងបុត្រលោកពឿងតាំងនិងអ្នកស្រីយ៉ាងសុខុមព្រមទាំងបុត្រអ្នកស្រីយ៉ែមយួមព្រមទាំងបុត្រអ្នកស្រីខិនផៅនិងស្វាមីព្រមទាំងបុត្រលោកយាយពឿងម៉ែនអ្នកស្រីពឿងរឿននិងលោកហោមណំព្រមទាំងបុត្រអ្នកស្រីពឿងហងនិងលោកពឿងប៉ោយព្រមទាំងបុត្រលោកអិនរំអ្នកស្រីពឿងយឹមព្រមទាំងបុត្រលោកគ្រូម៉ាក់សមឿននិងអ្នកស្រីរឹមព្រមទាំងបុត្របានប្រារព្ធឡើងជាពិធីបុណ្យកឋិនទាននេះដោយចង់បាននៅបុណ្យកុសលច្រើនក៏បានរដ្ឋនីនិមន្តខ្ញុំបករណាអាត្មាទាំងពីរអង្គឲ្យជាអ្នកសម្ដែងនៅប្រធមទេសនានៅក្នុងឱកាសនេះខ្ញុំបករណាអាត្មាទាំងពីរអង្គក៏សូមប្រគិនពរនិងចម្រើននៅពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈពរទាំងឡាយ5ប្រការនេះចូលចម្រុងចម្រើនកើនកើតមានដល់បកករណាប្រគុណម្ចាស់ញាតញោមពុទ្ធបរិស័ទទាំងអស់ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសមានអាមេរិកកាណាដាប្រទេសអូស្ត្រាលីជាដើមដែលជាអ្នកចូលចិត្តស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនាដែលជាអ្នកមានសទ្ធាជ្រះថ្លាក្នុងការស្ដាប់ធម៌ព្រមទាំងពរទាំងឡាយកើតមានដល់ញាតញោមពុទ្ធបរិស័ទទាំងអស់គ្រប់រូបនៅក្នុងវេលាគ្រាឱកាសនេះដែលខ្ញុំបករណាអាត្មាទាំងពីរអង្គជាអ្នកសម្ដែងនៅប្រធមទេសនាក៏សូមខន្តីអភ័យទោសអំពីសំណាក់នៃបករណាប្រគុណម្ចាស់ញាតញោមពុទ្ធបរិស័ទទាំងឡាយក្រែងលោកាសម្ដែងរបស់ខ្ញុំបករណាអាត្មាទាំងពីរអង្គសម្ដែងទៅហើយពំសំទឹកបតីនិស័យចិត្តផ្លាមញាតញោមពុទ្ធបរិស័ទក្រីក៏សូមខន្តីអភ័យទោសព្រោះបរានលោកបានពូលទុកមកហើយថាសទ្ធរគង់តែជើង3ដំរីគង់តែជើង4រីខ្ញុំបករណាអាត្មាទាំងពីរអង្គសម្ដែងទៅតែតាមការចេះចាំតែទួយស្រួយស្ដាងប៉ុណ្ណោះនឹងសូមឱកាសអំពីអាញាធរដែនដីមន្ត្រីភូមិឃុំក្រមជំនុំក្រមជន្ទុកបាឡាត់ស្រុកសន្តិសុខកងឆ្លើបប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យនាយកានាយកសាលាកវីបណ្ឌិតអត្ថកោវិតនិស្សិតបញ្ញវន្តគ្រប់ជាន់គ្រប់ថ្នាក់ទាំងអស់
តាំងពីថ្នាក់ទាបរៀងរៀបដល់រាប់ដល់ថ្នាក់ខ្ពស់រហូតដល់អាយដំលោកអុកញ៉ាអ្នកអុកញ៉ាលោកជំទាវឧត្តមក្រុមប្រឹក្សាសាលាកុងស៊ីឋានកុងស៊ុលឈ្មោះកុងសែថកែកុងស៊ីសមាជិកប្រធានមន្ទីរនយោជិកនយោជកអ្នកលក់ចេញអ្នកទិញចូលអ្នកប្រមូលភាសីតាជីដូនជីយុវនារីយុវជនអ្នកនិពន្ធអ្នកកសែតទាំងអស់ក្រែងលោកកាថ្លាថ្លែងរបស់ខ្ញុំបករណាអាត្មាទាំងពីរអង្គសម្ដែងទៅពុំសមទឹកចិត្តបករណាប្រគុណម្ចាស់ក៏សូមខន្តីអភ័យទូសូមប្រគិនពរនិងចម្រើនពរអ្នកមូតាសភកវេតោរហតោសម្មាសម្ពុទ្ធសាអ្នកមូតាសភកវេតោរហតោសម្មាសម្ពុទ្ធសាអ្នកមូតាសភកវេតោរហតោសម្មាសម្ពុទ្ធសានមត្ថរតនត្យសវន្ទាមៈខ្ញុំព្រះករុណាទាំងឡាយសូមនមស្ការចំពោះព្រះភគវន្តមនីអរហង្គសម្មាសម្ពុទ្ធព្រះដ៏មានព្រះភិក្ខុជាម្ចាស់សូមនមស្ការចំពោះដល់ព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពសពន្តរាយាបេនិវរណដ្ឋាំងដោយអំណាចនៃកិរិយាកាតាំងបតនមស្ការមកប្រមាណប៉ុណ្ណេះក៏សូមការពាររៀបរៀងនៅវិបត្តិគឺសេចក្តីអន្តរាយឧបទ្រពជាងគឺតានតឹងទាំងឡាយដែលបំរុងនឹងកើតមានដល់បករណាប្រគុណម្ចាស់ញាតិញោមជាអ្នកម្ចាស់ទានប្រធានអ្នកដើមបុណ្យព្រមទាំងពុទ្ធបរិស័ទក្តីក៏សូមឲ្យអន្តរាយកាលកណីទាំងឡាយនោះដល់នៅសេចក្តីវិនិច្ឆ័យបាត់បង់ជាហោសិកម្មទៅអេតេញ្ញសច្ចវច្ចេនវុទ្ធិហោតុសម្បទាដោយកិរិយាពូលនៅពាក្យសច្ចៈនេះសូមសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការចូលចម្រុងចម្រើនកើនកើតមានដល់បករណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសក្រៅប្រទេសឲ្យបានគ្រប់គ្រាគ្រប់ពេលវេលាកំបីអខានឡើយឥតោវរង្គធម្មទីសនង្គទីសេសាមៈដំណោតំពីកាតាំងបតនមស្ការអាយាចនៈគៀតថាដោយសង្ខេបបែបខ្លីទៅក្នុងវេលាគ្រាឱកាសនេះខ្ញុំប្រការណាអាត្មានិមន្តមកអំពីវត្តបបតៈគោដារាមហៅវត្តកំពូលភ្នំឈើកាច់ដែលស្ថិតនៅក្នុងភូមិឈើកាច់ឃុំឈើកាច់ស្រុកបាភ្នំខេត្តព្រៃវែងញាតិញោមមិនដែលស្គាល់ទេធ្លាប់តែឮល្បីតាមសំឡេងលោកអិនយេងនេះប្រហែលយ៉ាងមកទៅបានស្គាល់អញ្ចឹងទីខ្ញុំប្រការណាអាត្មាហ្នឹងក៏មិនដែលស្គាល់ដែរកន្លែងហ្នឹងអញ្ចឹងទីដោយញាតិញោមដែរដោយនិមន្តមកនឹងផ្លូវក៏វារៀងឆ្ងាយនិមន្តមកនឹងកលិចកលុកផ្លូវនឹងក៏ពិបាកអាកាលពីអាត្មានោះមកឡើងថ្នល់កស៊ូមិនអីទេផ្លូវឡាល់រលមកយ៉ាងទៅមកដល់ចុះពីលើម៉ូតូឌុបឡើងឡានអិនដែលជិះនៅដនឹងទៀតហើយឡើងពីដសាឡាងនឹងមកបានជិះឡានបន្តមកទៀតម៉ូតូឌុបទៀតឡានមកទៀតកលិចកលាក់ច្រើនជាពិសេសផ្លូវចូលមកតវងផ្លូវអលាក់ឲ្យអត់ស្គាល់ទៀតសួរគេរហូតផ្លូវនឹងទៅឯណាផ្លូវនឹងទៅឯណាឯអញ្ចឹងហើយដល់ល្អអត់ស្គាល់ចឹងទៅមកដល់កន្លែងនេះមិនណាច់ថាមិនស្គាល់ថ្ងៃនេះដាក់ខ្សែរត់រត់ខ្លួនឯងតែហ្មងមិនបាច់ចាំតែងតាំងអីទេដាក់ខ្សែរត់រត់ខ្លួនឯងជាមហាថែ
ជាអ្នកចាំសួរទៅដល់ប្រគុណម្ចាស់ដែលនៅខាងឆ្វេងព្រះហននៃខ្ញុំបករណានិមន្តមកអំពីវត្តបទុមវដីរាជធានីភ្នំពេញញាតញោមធ្លាប់ឮធ្លាប់ដឹងធ្លាប់ស្គាល់ធ្លាប់ល្បីធ្លាប់ស្ដាប់ហើយជាពិសេសពីមុននៅកសែតធ្លាប់ស្ដាប់ឥឡូវស្ដាប់ហើយមើលទៀតអីចឹងទីប្រគុណម្ចាស់ដោយរៀងចិត្តជាងខ្ញុំបករណាផងវាសារៀងតិចជាងផងហើយជាអ្នករៀននឹងចេះចាំច្រើនផងប្រគិនតំណែងតួនាទីឲ្យជាអនុថែក៏ប៉ុន្តែថ្មីត្បិតតែប្រគុណម្ចាស់ជាអនុថែក៏ប៉ិតមែនប៉ុន្តែអាត្មាថ្ងៃនេះដល់និមន្តមកដល់នឹងមើលទៅឃើញថាញាតញោមនឹងឃើញថាដូចជាស្គាល់អនុថែនឹងច្រើនអើក្រន្ធតែកលែងមកញឹមដាអនុថែនឹងច្រើនដែរហើយបើគិតជាបោះឆ្នោតមិនឈ្នះអនុថែទេប៉ុន្តែបើសម្លឹងមើលទៅញាតញោមពុទ្ធបរិស័ទដែលមើលមកខ្ញុំកណាថាមិនដែលស្គាល់មើលមកឃើញច្រើនជាងណែបានញាតញោមនឹងមើលច្រើនជាងហើយបើសិនណាជាញឹមដាក់ទៀតប្រហែលជាប់ត្មងក៏ប៉ុន្តែថ្ងៃនេះទោះបីជាទាំងណាក៏ដោយប្រគិនប្រគុណម្ចាស់ជាអនុថែមើលការតែងតាំងប៉ុណ្េះប្រគុណម្ចាស់យល់យ៉ាងណាដែរសូមរតនីតាំងសត្វាមហាធេរៈអយ៉ាងកាលោធម្មទេសនាកាលោចៈធម្មសវនៈកាលោចៈកថានកាលោហោតិបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនកាលវេលាដ៏សមគួរនឹងសម្ដែងព្រះធម៌ទេសនាទៅហើយនៅឡោយប្រកែកប៉ុណ្ណឹងតតាំងប្រឆាំងតវ៉ាធ្វើអីខ្ញុំប្រកាសរណានឹងទទួលភារៈជាអនុថែនោះហើយក៏ប៉ុន្តែអនុថែដែលមានតួនាទីឆ្លើយនេះឆ្លើយបានតែកន្លែងណាចេះតែប៉ុណ្ណោះបើកន្លែងណាមិនចេះកន្លែងណាមិនដឹងទេក៏មិនអាចឆ្លើយបានដែរពីព្រោះចេះនោះវាមិនអស់ប្រហែលធွာសោតចាំមាត់ឡើងរោម៉េះគង់ទៅចាប់យេសន្តាទៅជាប់អយន្តុនក៏មានដែរនៅតែជួនកាលយ៉ាងកាញ់ហោកន្លែងជាប់មិនឃើញផងក៏មិនដឹងហើយចុះតម្រន់ធွာរៀបពាក្យប្រយោគយកមកឆ្លើយតាមសំណួរនោះលែងអីបើនឹងមានខុសលែងអីបើនឹងមានតល់បើខ្ញុំបករណាឆ្លើយទៅខ្វះកលាស់តណាមេតាប្រគុណម្ចាស់ជួយបំពេញបង្គ្រប់បើខ្វះចលោះមេតាជួយបន្ថែមក៏ប៉ុន្តែបើខុសជួយកែតម្រូវហើយបើមិនចេះទេចេះចាំសពេចសពលមិនសូវច្បាស់អានឹងសុំវេប្រគិនទៅវិញហើយបើសិនជាខ្ញុំកណាឆ្ងល់អានឹងសុំសួរដែរពីព្រោះខ្ញុំបករណាមកថ្ងៃនេះមានកង់សគួរហើយប៉ុន្តែមិនមែនសគួរខាងខ្ញុំកណាទេសគួរខាងដែកគុណជាម្ចាស់មកពីកើតដូចគ្នាជីកឡានបែកគ្នាមកជិតដល់ផ្ទះបនបានជួបគ្នាអញ្ចឹងញាតញោមពុទ្ធបរិស័ទកង់សគួរនោះក្រែងលោប្រគុណម្ចាស់មិនពេញបតីនឹងសនោមពរខ្ញុំកណាដកពាក្យថាមិនសំដែងទេមានកងសគួរចាំទទួលជំនួសដែរហើយរឿងប្រើពាក្យពេចនឹងខ្ញុំកណានឹងឆ្ងល់បន្តិចដែរដែលមកអំបញ្ញមាញ់ហ្នឹងតែស្ដាប់មើលទៅប្រគុណម្ចាស់ថាផ្លូវអាលងស្រលធ្លាប់យកជើងស្ទាបមើលមិនដែលទេនៅគ្រើមគ្រើមដែរតាអត់អាលងស្រលទេហើយប្រគុណម្ចាស់ថាជីកឡានផងជីកដោផងប្រើឲ្យអស់ពាក្យគេហៅថាទូកដ
រួចទៅដល់អត់ថាទូកអត់ថាឡានដោយតែជិះដអញ្ចឹងដូចពិបាកស្ដាប់បន្តិចអានេះខ្ញុំកណាគ្រាន់តែឮទៅវាដូចជាចាប់អារម្មណ៍ប្រហែលជាស្រុកនោះគេប្រើអញ្ចឹងហើយមកតាមផ្លូវនឹងផ្លូវពិបាកផ្លូវអីផ្លូវវាមិនដែលពិបាកស្អីវាទេវាពិបាកតែយើងអ្នកជិះទេហើយសួរគេថាផ្លូវនឹងទៅឯណានោះផ្លូវក៏វាមិនដែលទៅណាដែរវាទៅតែមនុស្សទេវាដេកនៅនឹងមួយយោសវាមកទៅហើយជួសជុលជួសជុលអីក៏វាមិនខ្វល់ដែរផ្លូវនោះប្រគុណម្ចាស់ខ្ញុំកណាទទួលហើយសនុំពរដោយខាងដើមមិញហ្នឹងបើបដាយជាប្រគុណអនុគ្រោះសំដែងទៅបានអាហ្នឹងខ្ញុំកណាសំដែងជាមួយហើយបើមិនអនុគ្រោះទេចង់និមន្តទៅមុនអីខ្ញុំកណាក៏មិនដឹងធ្វើម៉េចដែរសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងទីញាតញោមពុទ្ធបរិស័ទអាត្មាខំនិមន្តមកមុននឹងចាំអាយុមយាហើយដល់ពេលនេះប្រគុណម្ចាស់ថាបើមិនព្រមល្មមនឹងតាមការសនុំពរនឹងទីនិមន្តទៅមុនក៏បានដែរហើយទៅឯណាមកឯណាស្មារតីទៅហើយញោមដល់ព្រៃវែងឯនោះហើយរីគុណដាក់កង់សគូមកជំនួសមែនអញ្ចឹងទីខ្ញុំកណាបើមិនព្រមក៏មិនកើតដែរអញ្ចឹងព្រមឲ្យនៅក្នុងវេលាគ្រាឱកាសនេះនឹងចាប់ផ្ដើមសំនួរសួរទៅអនុថែតែម្ដងខ្ញុំកណាឆ្ងល់ថាញាតញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងហេតុអីបាននិយាយគាត់ចេះតែខំស្ដាប់ធម៌ឯស្ដាប់ធម៌នឹងបានប្រយោជន៍អីដែរបាននិយាយគាត់ចេះតែខំស្ដាប់ធម៌អញ្ចឹងអនុថែសមរតនីបើសាលាបល័យមិនបានចូលរៀនសាលាធម្មៈមិនបានចូលរៀនទេហើយមិនបានបួសមិនបានរៀនទៀតសភៅធម៌ក៏គ្មានពើពេលមើលទៅទៀតនោះបើមិនស្ដាប់ធម៌ទេអស់អ្នកចេះហ่ะអត់ទៅនិយាយតាមជំនាន់នេះទៅជំនាន់ក្រោយចប់ហ่ะម្នាក់បួសមិនបានមកភាសាពីរភាសាសឹកត្រឡប់មកវិញអស់ខ្វះអ្នកចេះអ្នកដឹងរឿងធម៌ហ្នឹងចប់ត្មងអញ្ចឹងតលតែមានអ្នកស្ដាប់បានមានអ្នកស្នងតំណែងធម៌ប្រពុតតទៅមុខម្យ៉ាងទៀតមនុស្សយើងដែលអាចคลายជាអ្នកប្រាជ្ញរាជបណ្ឌិតអ្នកចេះអ្នកដឹងទៅបានមិនមែនកើតឡើងដោយអីក្រៅហួសពីការស្ដាប់ទេស្ដាប់គ្រូបរៀនស្ដាប់មេត្តាបិតាអាហ្នឹងតលស្ដាប់បានគេคลายជាអ្នកចេះជាអ្នកដឹងជាអ្នកប្រាជ្ញទៅបានអ្នកដែលសម្រេចមគ្គផលទៅសួរទៅនិព្វានក៏ដោយការស្ដាប់ដែរមនុស្សដែលអាចចេះធ្វើបុណ្យសន្តានកើតនឹងមកពីកយលធរដែលកយលធរចេះដឹងបានអាស្រ័យពីការស្ដាប់ដោយល្អរមែងបាននៅបញ្ញាសោះសោសាំងលភតិបញ្ញាំងបុណ្យកើតឡើងដោយការស្ដាប់សតតាមយៈបញ្ញាកើតឡើងដោយការស្ដាប់ធម្មសវនមយៈបុណ្យកើតឡើងដោយការស្ដាប់ធម៌អញ្ចឹងការស្ដាប់នឹងគឺជាការបញ្ចូលចំណេះដឹងតគ្រូឈើកាច់នឹងមានចំណេះដឹងធំណាស់មៀតក្រែញាត់ពេញមលមមចង់ចង្អៀតផងអានឹងប្រៀបដូចជាឃ្លាំងនៃចំណេះដឹងហើយដល់តែយកចំណេះមកជូនញាតញោមមិនដឹងយកហុចអាម៉េចទេពីសម័យរដ្ឋកម្ពុជានោះគេថាអ្នកចេះច្រើនបរៀនអ្នកចេះតិចអ្នកចេះតិចបរៀនអ្នកមិនទាន់ចេះសោះបើយើងឲ្យលុយឲ្យកាក់ឲ្យប្រាក់ឲ្យកាសហុចផ្ទាល់ដៃចុះបើឲ្យចំណេះឲ្យអាម៉េចគឺគេឲ្យតាមរយៈការស្ដាប់នឹងហើយ
អញ្ចឹងញាតិញោមប្រគុណម្ចាស់យកធម៌មកចែកញាតិញោមហើយញាតិញោមមិនមែនលើកដៃមកទទួលធម៌បានទេគឺយកតិចមកទទួលធម៌អញ្ចឹងធម៌ហ្នឹងវារត់ចូលតាមតិចទៅនៅក្នុងខ្លួនយើងឯណោះអញ្ចឹងតើហើយស្ដាប់ទៅរមែងបានអានិសង្សនៃការស្ដាប់ធម៌ទាំង5យ៉ាងគឺថាអសតាំងសនាតិធម៌ណាដែលមិនធ្លាប់បានស្ដាប់ស្រាប់តែបានស្ដាប់បានឮហើយធម៌ណាដែលធ្លាប់បានស្ដាប់ហើយនឹងធ្វើឲ្យធម៌នឹងរឹងរឹតតែចម្រើនរុងរឿងរីកចម្រើននៅក្នុងខ្លួនយើងទៅទៀតហើយបន្តបងនៅសេចក្តីសង្ស័យរបស់យើងនឹងបានកាត់បងនៅចងល់សង្ស័យកង្ខានឹងហើយរមែងធ្វើចិត្តនឹងចិត្តតមាសាបសិតតេនឹងធ្វើចិត្តឲ្យស្ងប់រងាប់ទៅបានជាបលាយជាធន់នាំយើងទៅកាន់ព្រះនិព្វានបានជាហេតុនាំឲ្យសម្រេចមគ្គផលការស្ដាប់នឹងគឺការប្រកែណាស់ញាតិញោមពុទ្ធបរិស័ទប៉ុន្តែទោះពីការស្ដាប់នឹងវិញក៏មានដែរឧបមាបើគេកំពុងស្ដាប់ហើយយើងមិនស្ដាប់ចូលចិត្តធ្វើរំខានគេដល់តែវាមានកម្មមានពៀវាច្រើនទៅជាកើតឡើងគេមិនឲ្យមាត់នឹងនិយាយកើតមកពីអីមកពីអីមកទៅពីយើងចូលចិត្តធ្វើមាត់នឹងប្រឡប់ដល់អ្នកដតីបានគេដាំពូជឲ្យយើងនឹងកអូចដល់ក្រៅពីកទៀតអតិជានឹងស្ដាប់អត់ឮគេហៅថាថ្លង់មកពីអីមកពីដាំពូជថ្លង់គេសំដែងគេនិយាយឲ្យស្ដាប់ឲ្យធ្វើអត់ស្ដាប់អត់ឮមានន័យថាយើងមិនចង់ឮដល់តែមិនចង់ឮកម្មនឹងវាតាក់តែងមិនឲ្យឮនឹងថ្មងកុំឲ្យប្របាក់អានឹងមើលកាយវិការបដោយទៅបានគេហៅថាថ្លង់ផងកផងជាគូគ្នាដែរអញ្ចឹងបានជាគេខំស្ដាប់ធម៌នឹងពីព្រោះបានប្រយោជន៍បានចំណេះដឹងផងបានអានិសង្សផងប្រគុណម្ចាស់ឆ្លោយបានប្រប៉ុណ្ណេះទេមិនដឹងខុសមិនដឹងត្រូវទេប្រគេនប្រគុណម្ចាស់វិញហើយសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងទីញាតញោមពុទ្ធបរិស័ទទាំងឡាយការស្ដាប់ធម៌នឹងការទទួលយកចំណេះអញ្ចឹងទីសតតៈគឺការស្ដាប់នឹងយើងបានចេះបានដឹងធ្វើបន់ធ្វើទៀនដឹងគុណពុកដឹងគុណម្ដាយនឹងដោយសារតែការស្ដាប់ធម៌នឹងឯងការស្ដាប់ធម៌នឹងបានចេះដឹងបើកុំតែបានការស្ដាប់នឹងក៏មិនចេះដឹងដែរហើយសំណាងល្អដែរនៅកម្ពុជាយើងនឹងមានការសំដែងធម៌មានការស្ដាប់ធម៌មានពុទ្ធសាសនាបើកុំតែមានពុទ្ធសាសនានឹងចាស់ចាស់ដល់ទៅចាស់ទៅកូនគេអត់ចិញ្ចឹមដឹងបានអីហូបអញ្ចឹងទីមាតាបិតានឹងសត្វទៅរស់បានដោយសារកូនអញ្ចឹងហើយបានកូនចៅប្រុសស្រីស្ដាប់អញ្ចឹងទៅចេះដឹងយល់ស្គាល់អញ្ចឹងទៅធ្វើតបទៅវិញអញ្ចឹងទីនៅក្នុងវេលាគ្រាឱកាសនេះញាតញោមជាអ្នកម្ចាស់ដើមទានវិធានអ្នកផ្ដើមបុណ្យនឹងបានធ្វើបុណ្យកឋិនទានបុណ្យកឋិនទានដើម្បីឧទ្ទិសជូនដល់ពុទ្ធបការីជនផងដើម្បីជាឧបនិស្ស័យនេះខ្លួនឯងផងហើយបុណ្យកឋិនទានពាក្យថាកឋិននឹងតើមានន័យថាម៉េចដែរអនុថែសូមវិសាជនីពាក្យថាកឋិនមានន័យថារស់នៅបានដោយក្រមានន័យថាពោលសរសើរមានន័យថាឈើស្នឹងមានន័យថាឈើស្ដឹងមានន័យថាខ្ជាប់ខ្ជួនមានន័យថាឋិតថេរសូមនិមន្តជ្រាបអូមានន័យច្រើនម្ល៉េះមានន័យថាពោលសរសើរមានន័យថាឈើស្ដឹងមានន័យថាឋិតថេរអីសពបែបសពយ៉ាងខ្ញុំបករណានៅតែឆ្ងល់ហើយចូលកឋិននឹងជាអ្វីទៅបានជា
ប្រែថាមានន័យថាពូលសរសើរហើយយ៉ាងម៉េចទៅបានជាមានន័យថាឈឺស្ដឹងទៅវិញហើយឃើញសម្ពួតដោយមិនដែលឃើញមានឈឺស្ដឹងឃើញតែសម្ពួតធម្មតាហើយមិនដែលឃើញឈឺស្ដឹងគេយកមកដាក់ផងយ៉ាងម៉េចបានជាហៅថាឈឺស្ដឹងដែរសូមរតនីកថាហ្នឹងវាជាពាក្យមួយក្នុងភាសាបាលីភាសាមគ្គធៈស្រុកឥណ្ឌាខាងជើងឯណោះពាក្យថាកថាហ្នឹងឯងគឺជាភាសាគេទេដែលបកប្រែមកខ្មែរយើងមានន័យថាពូលសរសើរព្រោះព្រះអង្គសរសើរថាកថាហ្នឹងបានអានិសង្ឃច្រើនដែលពូលថារស់នៅបានដោយក្រពីព្រោះវាមិនងាយធ្វើឲ្យកើតឡើងបានដែលពូលថាខ្ជាប់ខ្ជួននឹងឋិតថេរនឹងមានន័យថាក្រៀកຕົកចងຕົកនៅអានិសង្ឃដល់ភិក្ខុអ្នកក្រាលក្រងហើយបើប្រែថារឹងថ្អឹងមមមួននឹងមានន័យថាជឺគឺជាបុណ្យនឹងជាប់ពាក់តងតាមផ្លូវវិន័យរបស់ពុទ្ធសាសនាដែលធ្វើឲ្យវិន័យនឹងឋិតថេរចេកាលរឹងមមទៅបានអញ្ចឹងកថានឹងគឺជាទៀនមួយរឹងមមមិនអាចរលិះរលុះឬក៏ធ្វើទៅតាមការនឹកឃើញខ្ជីខ្ជាបានទេហើយពាក្យថាឈើស្នឹងនឹងនៃខ្លះថាស្នឹងនឹងវាមិនងាយដោះលូតលាស់ដូចគេបោះក្នុងដីនៃមួយទៀតថាឈើស្នឹងនឹងសម្រាប់ចងទុកនៅអានិសង្ឃហើយពាក្យថាឈើស្ដឹងនឹងគឺឈើ4ដើមដែលគេវាយពីជំនាន់ដើមនោះគេធ្វើជាពុំគេធ្វើជាបកូលសម្រាប់ទៀងជាពោគេហែកថាមកយកតែកណាត់មកផ្ទៀងមកទេអញ្ចឹងហើយយើងទៀងតម្រង់ឲ្យត្រូវខ្នាតត្រូវបដោយអញ្ចឹងទៅគេវាយឈើនឹងដើម្បីតាក់កណាត់នឹងចងទៀងឲ្យតាំងដេជាពោហើយឥឡូវមិនក៏មិនដែលឃើញបើគេដេជាពោរួចស្រាច់ហើយបានជាមិនដែលឃើញនោះសូមនិមន្តជ្រាបសាធុជ្រាបហើយអូអញ្ចឹងសោះបានជាមិនដែលឃើញប៉ិនតែខ្ញុំកណាឆ្ងល់ឆ្ងល់ថារស់ដល់ក្រយ៉ាងម៉េចបានជាថារស់ដោយក្រទៅហើយធ្វើបន់ហើយនឹងវាកម្ររស់ឬក៏យ៉ាងម៉េចហើយក៏អីក៏ធ្វើបន់ហើយក្រអនុថែសមរតនីឈើស្នឹងដែលគេកាប់បោះទៅក្នុងដីវាមិនងាយចេះតែដោះឡើងទេដោយកថានឹងអញ្ចឹងដែរវាមិនងាយធ្វើកើតឡើងតាមនឹកឃើញទេជាទៀនជាប់តាក់តងតាមវិន័យមានច្បាប់ខ្លួនវាមិនងាយកើតឡើងបានគេហៅថាដោយក្រមិនមែនអ្នកធ្វើកថាអ្នកក្រទេអ្នកធ្វើកថាគឺអ្នកមានសុំជ្រាបសាធុអ្នកធ្វើកថាអ្នកមានខ្ញុំបករណាជ្រាបបានហើយអញ្ចឹងទីនៅឆ្ងល់បន្តទៀតកថាទៀននឹងឯងគេហៅថាទៀនផ្លែកយ៉ាងម៉េចបានជាហៅថាផ្លែកបើញាតញោមប្រាប់ភៀវក៏អញ្ជើញមកដែរដូចជាបនបច្ច័យ4ដែរហើយហូបបាយហូបទឹកអីក៏ដូចគ្នាហូបបបរក៏ដូចគ្នាមានការសំដែងធម៌ដូចគ្នាហើយស្អែកឡើងនឹងមានរៀបចំទទួលភោជនាហារប្រគិនផត់ដល់ប្រសងដែរហើយមួយទៀតមានសម្ពួតក៏ដូចគ្នាដែរមានស្បងមានចៃវអញ្ចឹងដូចគ្នាដែរដូចបនបច្ច័យ4ដែរយ៉ាងម៉េចបានជាថាផ្លែកទៅវិញអនុថែសមរតនីអាកលែងដែលដូចគ្នានឹងវាមិនផ្លែកទេដែលវាផ្លែកត្រង់អាកលែងដែលមិនដូចឯណោះមានអាកលែងខ្លះវាអត់ដូចបានវាផ្លែកប្រគុណម្ចាស់សុំជ្រាបអូផ្លែកមកវាអត់ដូចយ៉ាងម៉េចបានជាមិនដូចសូមនិមន្តឆ្លើយថាមិនដូចនឹងគឺវាខុសពីបុណ្យដតីហើយមិនត្រឹមតែផ្លែកទេវាថែមទាំងពិសេសមានពិសេសផងមានផ្លែកផងឥឡូវប្រគុណម្ចាស់ចង់ដឹងផ្លែក
បើខ្ញុំកណាពិនិត្យមើលទៅមានកលែងផ្លែកពីបុណ្យដតីច្រើនណាស់ប៉ុន្តែមិនតន់ឆ្លោយច្រើនទេឆ្លោយមួយចំណុចសល់ប្រមាណទុកប្រគិនដេគុណអាកលែងដែលខ្ញុំកណាឃើញកឋិននឹងផ្លែកពីបុណ្យដតីត្រង់បុណ្យកឋិនភាកច្រើនតែមានស្គរឆាយាំមកជាមួយសុំជ្រាបអូភាកច្រើនមានស្គរឆាយាំមកជាមួយត្រង់នឹងផ្លែកអឺមែនដល់ពីបុណ្យបច្ច័យ4អីក៏มันឃើញមានឲ្យដល់ពីបនឆៃយ៉ាំបើมันមានថ្ងៃនេះក៏មានដល់ថ្ងៃហែដែរมันអាចខានបានអូមែនអញ្ចឹងបានជាសបោឃើញមានអញ្ចឹងត្រង់កន្លែងផ្លែកផ្លែកត្រង់ហ្នឹងផ្លែកត្រង់មានស្គរឆៃយ៉ាំលូតពីមុខហ្នឹងឯងអីផ្លែកត្រង់ឆៃយ៉ាំមួយយ៉ាងដែរហើយចុះដល់ទៅពីបនបួសគេមានឆៃយ៉ាំដែរមិនក៏មិនថាផ្លែកអនុថែសមរតនីវាមានស្តៀងតែបន្តិចបន្តួចហ្នឹងឯងវាមិនសូវដូចទេបនបួសវាមាននៀកបនកឋិនវាអត់នៀកវាផ្លែកអាដែលហ្នឹងឯងក្រណែចេះប្រគុណម្ចាស់បនកឋិនហ្នឹងវាផ្លែកពីគេហ្នឹង5យ៉ាងទី1ផ្លែកទៅដោយកាលសម្រាប់ធ្វើកឋិននឹងបាន29ថ្ងៃទេពីមរួចខែអាសត់ដល់15កើតខែកដឹកទៅធ្វើមិនតាន់គេចប់ហើយតរឆ្នាំក្រោយយណោះហើយបើបានរស់នៅដល់ឆ្នាំក្រោយអត់អីទេប្រយ័ត្នតែគេដាក់តុងសមុខផ្ទះអានឹងវទៅទៀតទី2ផ្លែកទៅដោយវត្ថុសម្រាប់ធ្វើកឋិននឹងមានច្រើនណាស់គឺពេញមួយរោងនឹងប៉ុន្តែសំខាន់បំផុតតែ3ទេស្បង1សង្ឃដី1ជីពរ1ដែលមានបដោយនឹងតូចបំផុត5ហាត់ក្តាប់ដូចគ្នាទៅតឹងស្បង់នឹងសង្ឃដី3ហាត់ក្តាប់ទៅតឹងជីពរនឹងសង្ឃដី3ហាត់ក្តាប់ទៅតឹងស្បង់2ហាត់ក្តាប់កាត់ឲ្យដាច់បានដេជាប់គ្នាវិញសង្ឃដី2ជាន់អា3មុខនឹងជាវត្ថុរបស់កឋិនមកក្រៅពី3នឹងហែស្អីយកទៅក៏វាមិនមែនជាកឋិនដែរហើយបើបានកឋិនទុសង្ឃគឺសម្ពុតផ្ទាំងទៅតែម្ងហើយចំណែកខាងទី3ផ្លែកទៅដោយអំពើការធ្វើនឹងឆ្លាតទាំងអ្នកធ្វើឆ្លាតទាំងអ្នកទទួលឯទី4នឹងបដិគិហកៈផ្លែកទៅដោយបដិហគិហកៈអ្នកទទួលកឋិននឹងមិនមែនហែកឋិនយកទៅជូនគ្រូនេះហែកឋិនយកទៅជូនលោកគ្រូនោះឬក៏ហែកឋិនថ្វាយទេវតាប្រអិនប្រព្រំអរុកអរិយអនត្តាអីអត់ទេថ្វាយបានប្រគេនបានតែភិក្ខុចាំភាសាមិនឲ្យដាច់ទៅប៉ុណ្ណោះតែដាច់ភាសាអត់ទៀតឯទី5នោះផ្លែកដែលអានិសង្ឃបុណ្យដតីបានបុណ្យតអ្នកធ្វើទេកឋិននេះបានបុណ្យដល់អ្នកទទួលទៀតផងឯណោះនេះលក្ខណៈផ្លែកសូមប្រគុណម្ចាស់និមន្តជ្រាបសាធុអូផ្លែកចឹងសោះផ្លែកទៅដោយកាលវេលាធ្វើតកាលណាធ្វើមិនទាន់គេធ្វើផុតអស់តរឆ្នាំក្រោយហើយផ្លែកទៅដោយវត្ថុសម្ពួតនឹងបានដល់ស្បង់បានដល់សង្ឃាដីបានដល់ចៃវរហើយ5ហាត់ក្តាប់ឬក៏4ហាត់មកគក់អីឆ្ងល់ខ្ញុំកណ្ដាឆ្ងល់ពីរឿង4ហាត់មកគក់ឬក៏5ហាត់ក្តាប់មកគក់នឹងបានន័យថាម៉េចទៅអនុថែសមរតនីពាក្យថា4ហាត់មកគក់នឹងមានឃើញនៅក្នុងសិភៅមែនប៉ុន្តែគេហៅតាមទម្លាប់ទេពីព្រោះបាលីប្រែវាអត់ចាញ់បាលីថាបញ្ចមុតិក្នុងបីដកន័យខ្លះថាហាត់ថេបញ្ចកោប្រែថា5ហាត់ក្តាប់អាហាត់ក្តាប់នឹងគឺគក់គេមិនពលាទេគេក្តាប់ដៃវាស់អញ្ចឹងគេហៅមកគក់ហើយបើ4ហាត់មកគក់ទៀតប្រែអញ្ចឹងវាដូចជាលើសពាក្យនឹងទៅវិញទេអញ្ចឹងបានន័យថាយើងនិយាយតាមបាលីទៅកុំប្រើ4ហាត់មកគក់នោះ
ប្រើតែ5ហាត់ក្តាប់វិញឲ្យវាស្របទៅតាមបលីដែលមានក្នុងបត្រៃ3ដកនិងគម្ពីរអត្ថកថាហើយຂະຫນາດនឹងຂະຫນາດតូចបំផុតគឺຂະຫນາດលោកអ្នកប្រើមិនមែនຂະຫນາດអ្នកដេជប៉ុមិនមែនហាត់អ្នកទៅទិញទេគឺលោកប្រើឲ្យចំអ្នកទឿទៅទិញជប៉ុទៅយកហាត់ខ្លួនឯងទៅវាស់ទៅមកខ្ញុចមកខ្ញុចមកខ្ញុចមកស្រាប់តែកាត់មកលេងជប៉ុប៉ប៉ុនស្បងឲ្យលោកក្រាលក្រងមៀតប៉ប៉ុនកពូលជើកាច់ឯណោះហើយទៅក្រាលឲ្យម៉េចលើកឡើងបំផុតអស់ទៅហើយបើអញ្ចឹងទេគេវាស់ហាត់អ្នកប្រើនឹងឯងហើយហាត់នឹងតូចបំផុតទេលើសពីនឹងទៅបានអាចបរិជ្ញបរួមអាចបរិជ្ញទៅតឹងបដោយអីបានប៉ុន្តែកម្អោយធំដល់ជពព្រះសកុតប៉ុន្តែយើងអត់ប្រើដល់ទេជពព្រះសកុតព្រះអង្គពីដើមមានធំណាស់ប្រហែលជាប៉ុនតាប់លោអខោនបាត់ហើយបើអញ្ចឹងយើងប្រើមិនដល់ទេអញ្ចឹងមានន័យថាចាប់ពី5ហាត់ក្តាប់បដោយនឹងទៅតឹង3ហាត់ក្តាប់នឹងតូចបំផុតលើសនឹងទៅប្រើបានប្រគុណម្ចាស់ឯញាតិញោមយកមកធ្វើកឋិននឹងអត់បញ្ហាទេសំបីគាត់មិនបានគិតអាគូអាខ្នាតអញ្ចឹងក៏បានដែរឲ្យតែបានខ្នាតត្រឹមតែស្បង1ដោយហើយទៅមិនបាច់ទាំងជាពផងហែតែកណាត់មកផ្ទៀងយកមកក៏ធ្វើកឋិនបានដែរប៉ុន្តែវេថាកឋិនទៅសាំងអានឹងវាជារឿងវិន័យទេប្រគុណម្ចាស់ឆ្លោយប៉ុណ្ណេះបើលើសច្រាប់ចេញបើខ្វះបំពេញបន្ថែមផងសំជ្រាបសាធុអត់មានលឹះអត់មានខ្វះហើយក៏គ្មានបន្ថែមអីទៀតដែរព្រោះមានខ្លះគេថាគក់អញ្ចឹងខ្ញុំមកករណាឆ្ងល់ដោយឆ្ងល់អញ្ចឹងតលតស៊ូគេថាបើសិនណាជាចង់ដឹងថាសេះលឿនតលតមើលជីវ័នបើដឹងចង់ដឹងថាគូក្រន់តលតដាក់រទេះបើចង់បានទឹកដោះគូតលតរឹតឬក៏កេះបើចង់ដឹងថាអ្នកចេះអ្នកប្រាជ្ញតលតចរចាលើកសំណួរស៊ូអញ្ចឹងក្រោយពីស៊ូហើយឃើញថាប្រគុណម្ចាស់បកស្រាយមកយ៉ាងច្បាស់លាស់ខ្ញុំបករណាស្ដាប់បានហើយពីរោះហើយអនុថែប៉ុន្តែឆ្ងល់ទៀតបាញ់មិញហ្នឹងថាប្លែកផងវិសេសផងហើយចូលប្លែកហ្នឹងដឹងអញ្ចឹងហើយចូលវិសេសហ្នឹងវិសេសរបៀបម៉េចទៅសុមរតនីទៀនដតីដតីបនដតីដតីតលគេទៅសុំអនុញ្ញាតពីព្រះអង្គបានព្រះអង្គអនុញ្ញាតឲ្យធ្វើចំណែកកឋិននេះអត់ទាន់មានអ្នកណាសុំសំណូមពរអីសោះព្រះអង្គអនុញ្ញាតឯងពិសេសត្រង់ទៅនឹងអ្នកណាធ្វើកឋិនមិនត្រឹមតែបានបុណ្យខ្លួនឯងទេវាថែមទាំងឈ្មោះថាយើងនឹងបូជាពុទ្ធបំណងបូជាពុទ្ធបំណងផ្គាប់គុណបតីរបស់ព្រះទៀតហើយអ្នកធ្វើបុណ្យកឋិននឹងបើធៀបជាមួយបុណ្យដតីទាំងអស់នឹងឈ្នះបុណ្យដតីលើសបុណ្យដតីអ្នកធ្វើកឋិននឹងឆ្លាតធ្វើតែបុណ្យកឋិនមួយខដោបបុណ្យដតីគ្រប់បុណ្យនៅក្នុងនឹងទាំងអស់សូមនិមន្តជ្រាបអុយកដោបគ្រប់បុណ្យទាំងអស់អញ្ចឹងទីខ្ញុំកណាឆ្ងល់ឆ្ងល់ថាម៉េចក៏ថាកដោបគ្រប់តែបុណ្យបាទធ្វើតែកឋិនតែមួយហើយក៏សំដៅលើថាផ្លែឈើក៏មានហើយក៏សំដៅលើផ្កាក៏មានឆាតរួតអីក៏មានកទីលមុងខ្នើយភួយជ្រុញអីក៏មានអីក៏យ៉ាងម៉េចបាននិយាយថាកដោបគ្រប់បនទាំងអស់សូមឲ្យអនុថែបកស្រាយវែកញែកចែកជូនដល់ញាតញោមពុទ្ធបរិស័ទបានស្ដាប់ផងមកមើលសូមរតនីបើកុំបង្ហើបមិនសួរទេមិញដល់តែបង្ហើបតំណងសួរតំណងហ្មងឥឡូវញាតិញោមចាំជួយប្រៀបធៀបអាត្មាញាតិញោមធ្វើបុណ្យបច្ច័យ4បានតែបច្ច័យ4ទេអត់បានកឋិនទេណាប៉ិនបើញាតិញោមធ្វើបុណ្យកឋិនឈ្មោះថាបានបច្ច័យ4ដែរចៃវរៈបច្ច័យនេះគេហៅថាសម្ពុតជាពរហ្នឹងគឺចៃវរៈបច្ច័យ
អានឹងសម្ពុទ្ធជាពរកថានឹងវារាប់ចូលចៃវចៃវរៈបច្ច័យហើយដាំស្លោបបោបបៀកមានបាយមានទឹកមានមហូបត្រីសាច់នំស្រស់ជាដើមនឹងអានឹងរាប់ចូលបណ្ណបាតបច្ច័យប្រាក់សកតត្រៃអមត្រៃយកទៅកសាងទីសេនាសនៈគេហៅថាសេនាសនៈបច្ច័យក្នុងសាដកដែលមានដាក់តាំងតែពីតែពីស្គរពីសរោពីអូវ៉ាន់ទីនមានថ្នាំប្រេងខ្យល់ប្រេងកលាអាសប្រូស្រូវ៉ាសុលថៃលីណុលអាតវីលរហូតដល់ថ្នាំដោះថ្មិញអានឹងគេហៅគិលានភេសជ្ជៈបច្ច័យយើងឃើញបច្ច័យ4ប្រប៉ុណ្ណាណីនៅក្នុងកថាធ្វើតែបុណ្យកថាមួយក្តោបទាំងបុណ្យបច្ច័យ4បានប៉ុន្តែបើធ្វើបុណ្យបច្ច័យ4អត់មានកថានៅនឹងទេព្រោះហួសពេលហួសវេលាប្រគុណម្ចាស់ឃើញទេនឹងផ្លែកមួយពិសេសមួយហើយធ្វើតែបុណ្យកថានឹងមួយឈ្មោះថាបុណ្យធម្មទានទៀតពីព្រោះគេនិមន្តព្រះគ្រូឈើកាច់ទេសនាអញ្ជើញអាចារ្យបញ្យលធបញ្យលអាឲ្យយាយតាស្ដាប់ឈ្មោះថាបុណ្យធម្មទានប៉ុណ្ណាណីធម្មទានឈ្នះអស់ទានទាំងពួងព្រោះអីក៏មិនឈ្នះធម្មទានដែរហើយកូនខ្លះតែងត្រៃជូនម្ដាយតែងសាដកជូនឪពុកតែងត្រៃលៀងត្រៃជំហៀងជូនឪពុកជូនម្ដាយក្រៅតែពីតែងត្រៃជាពខ្លះជូនលុយឪពុកយកអាថុកថុកដឹកម៉ែយកម៉ូតូដឹកយាយដឹកតាទៅវត្តទៅវាទៅកឋិនហើយមានអ្នកខ្លះទៀតនឹងតែងជូនម៉ែហើយដឹកម៉ែមកបនមកស្ដាប់ធនអ្នកខ្លះមានសិក្លោម៉ូតូឡង់វីតាសាវ៉ាសុយសគីកាមរីតូយតាលិចស៊ីយានជំនិះអាកូយុនដឹកទាំងហែកឋិននឹងជូនទៅទៀតបើដឹកជូនយាយជូនតាទៀតអានឹងកូនដែលដឹងគុណម៉ែគុណឪគេរាប់ចូលថាកូនមានធម៌កតញ្ញូដោយគេធ្វើកឋិនជូនម៉ែគេតែងត្រៃជូនម៉ែឃើញទេបនកតញ្ញូប៉ុណ្ណាណីនៅក្នុងកឋិនធ្វើតែកឋិនបាននឹងកតញ្ញូទៅទៀតដឹកម៉ែដឹកឪនោះហិចដល់តែអាចារ្យនាំវេហើយយ៉ាងកញ្ញអ៊ីមីនីយាទេវតាទិកសលដល់បបការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000ជាតិរវិតកំណើតទៅកើតទីណាជីដូនជីតាម៉ាកុងចឹកចែសោហៀត្រីអ៊ីពេកៅសោអានអានដែលបាក់បែកចែកឋានទៅនោះដឹកដៃគ្នាមកទទួលកសលផលបុណ្យបើមិនដឹងទីប្តឹងដល់ទេវតាឲ្យទៅតាមហៅនឹងឃើញនេះបុណ្យតេខេណានុប្រទៀនមួយទៀតនៅក្នុងកឋិនដែរប៉ុន្តែបើយើងធ្វើតេខេណានុប្រទៀនហ្មងអត់បានកឋិនទេប៉ុន្តែដល់តែធ្វើកឋិនបានតេខេណានុប្រទៀនដែរណែវាក្តោបក្តោបត្រង់តែនឹងប្រគុណម្ចាស់វាវិសេសវិសាលអស្ចារ្យណាស់ឆ្លោយបានប៉ុណ្ណឹងប្រគុណម្ចាស់លើសពីនឹងទៅទៀតទេសូមប្រគុណម្ចាស់ថែមផងដោយស្លោអញ្ចឹងស្លោរួចហើយបើឆាន់កើតក៏ឆាន់ទៅបើឆាន់កើតទេបុកម្ទេសដាក់មកត្បាល់ទៀតទៅសូមជ្រាបសាធុជ្រាបហើយហើយដល់ទៅសម្លោឆ្ងាញ់ហើយទៅថែមម្ទេសមកត្បាល់ទៀតមិនវើធំពីអនុថែឆ្លាតមែនគិតទៅសំជាអ្នកប្រាជ្ញសំជាអ្នកចេះមែនបើមើលប្រភពទៅសនំធនៈប្រាជ្ញហើយអញ្ចឹងទីខ្ញុំបកករណាឆ្ងល់ថាបុណ្យកឋិនទានតសម្ពួតទីដែលទៅជាកឋិនបានហើយចុះផ្កាគេដាក់ថ្វាយព្រះនឹងចាំបាច់ដាក់ផ្កាធ្វើអីបើមានតសម្ពួតយកតសម្ពួតនឹងធ្វើកឋិនទៅចាំបាច់មានផ្កាមានខ្នើយមានជ្រុញនឹងទៅជាមួយធ្វើអីដែរសូមឯអនុថែបច្ច័យបន្តិចទៀតមកមើលសមរតនីបើសិនជាគេប្រគិនប៉ាន់អត់ទឹកអានឹងបានសមនេះបើប្រគិនប្រគុណម្ចាស់ដាក់តប៉ាន់ហើយអត់ទឹកឯងហើយបើមានទឹកមិនបាច់ដាក់តែទេហើយក៏កុំដាក់កែវទៀតយកមកប្រគិនបានដឹងថានឹងវាខ្វះ
បានវែកខ្វះឆ្នាំងបានល្អីកតាំងខ្វះកច្រែងដេបានចង្អេរខ្វះស្មុកស្លាបានស្លាខ្វះមលូបានមលូខ្វះកបោណាបានកទេលខ្វះខ្នើយបានភួយខ្វះមុងអញ្ចឹងគេមិនចង់ខ្វះទេគេចង់ឲ្យមានគ្រប់មុខបើមានខោអាវស្លៀកហើយសុំឲ្យខោអាវនោះល្អហើយក៏មានខ្សែកខ្សែដៃជាននាឡិកាអាយ៉ាភ្លឺផ្លេកបតោងសិតតែពេជ្រដេញរន្ទះថ្ងៃមានតាំងពីខ្សែកពីខ្សែដៃគ្រប់មុខគ្រប់ម៉ាកទៀនប្រទៀននេនគ្រឿងស្លៀកពាក់ល្អសំសួនខ្សែដៃខ្សែខ្លួនបន្តខោអាវលោមពណ៌ឡោឡាញ់លៀបសនឹងពណ៌3សុខភាពក៏ល្អឆ្នាំសម្បើមពេជ្រក្រៃណាសក់ក៏វាល្អស្អាតរលើបរលងភ្លឺផ្លេកដូចពេជ្ររស្មីព្រួងសម្ោចណាវាតោងរមៀលធ្លាក់ណាសវណ្ណៈរូបរាងកាយគេអត់មានអាចរុយប្រជ្រុយព្រះបៃសកាអាយុ700ព្រះវសានៅតឡដោយកញ្ញា18គ្រឿងអលង្ការមិនខ្វះផ្ទះសបែងក៏មិនខ្វះបាយទឹកនំចំណីក៏មិនខ្វះសបូណាស់រកចូលចេះតែចំណូលរកស៊ីលក់ចេញទិញចូលមកទិញមកបានថោកលក់ចេញបានថ្លៃលក់បានដូរជាលុយកាត់ជាស្រូវកាត់ជាទាំងខៅធំអស់ចាវាចេះតែកាក់កបគ្រប់មុខអញ្ចឹងគេមិនចង់បានវែកខ្វះឆ្នាំបានគេមិនមែនធ្វើតែត្រៃមួយទេវាមានតាំងតែពីសាដកពីស្បង់ពីស្បៃពីត្រៃពីជពមានតាំងពីកៅអីតុកជើងម៉ាហើយកទេលខ្នោយភួយមុងជៀមចំព្រះព្រំរនាំងវាំងននមានភីមានផ្កាសការៈបូជាទៀនធូបសពបែបយ៉ាងនឹងប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថៃអីទៅឲ្យរូមិនដឹងជាមិនទិញទុកតាំងពីកាលណាមកហើយថាបើមិនទិញទុកទៅមិនទិញគ្រាន់តែកលែកឃើញអញ្ចឹងទៅរូដែរញោមអត់មានទៀកសោះសង្ស័យតណ្ដាតប្រគុណម្ចាស់ហ្នឹងដាក់ប្រេងរំអិលកំដឹងឯងប៉ុន្តែបើមើលទៅឃើញតែមលូហើយស្លាហើយស្រាប់តែដាក់ទៅរូអញ្ចឹងទៅឆ្ងល់ទៀតហើយឆ្ងល់ពីរឿងថាឥឡូវថាសពួតទៅវាបានទៅជាគ្រឿងស្លៀកដណ្ដប់ថាបច្ច័យសម្រាប់កសាងឲ្យទៅបានទៅជាសេនាសនៈហើយកទីលខ្នើយទៅជាសេនាសនៈថ្នាំពេទ្យអីឬក៏តែស្គរឲ្យបានទៅជាអ្នកមិនមានរូបហើយចំណែកខាងភ័ត្រនឹងបានទៅជាអាហារបរិភោគហើយចុះបាទនេះអនុថែហើយដល់ទៅធ្វើកឋិនទៅមានដាក់បាទទៅជាមួយនឹងប្រាថ្នាឲ្យអីដល់តែជាតិក្រោយទៀតឲ្យមានបាទស្វាយអញ្ចឹងដែរក៏យ៉ាងម៉េចសមរតនីចុះដឹងអីគេធ្វើនឹងគឺលោកគេប្រាថ្នាជាតិក្រោយឲ្យបានបាទច្រើនដាក់ឲ្យពេញផ្ទះទៅក៏មិនដឹងអញ្ចឹងទេដាក់បាទនឹងដឹងប្រាថ្នាអីគេតាមពិតទៅអ្នកដាក់បាទនឹងគឺគេប្រាថ្នាឲ្យគ្រប់មុខចឹងហើយបាទនឹងប្រសងយកមកប្រើមានតួនាទីដូចជាឆ្នាំងហើយញាតិញោមចង់មានបាយអត់ឆ្នាំងអត់ណាបើអត់ឆ្នាំងមានដាក់ស្លឹកឈើដាក់ស្លឹកឈើខ្ទាស់លេខខ្ទាស់កាត់ដូចអ្វីលើបាទអញ្ចឹងគេត្រូវរកចានរកឆ្នាំងដាក់ស្លាប់ព្រាសតអាកាលមាំងឆ្នាំងសតអាស្ពន់នោះអ្នកខ្លះឆ្នាំងមាសឆ្នាំងប្រាក់ទៀតនោះសតល្អហើយអញ្ចឹងបាទនឹងជាឧបករណ៍សម្រាប់ដាក់ចង្ហាន់ដែរម្យ៉ាងជាបរិខាររបស់ប្រសងគេចង់ឲ្យប្រសងបានគ្រប់មុខកើតកានចម្រើនជាបុណ្យកុសលជាពិសេសគឺកើតបញ្ញានឹងត្មងអ្នកដាក់បាទមានបញ្ញាអ្នកដាក់ផ្កានឹងមានរូបស្អាតហើយបើថាដាក់ផ្កាមានរូបស្អាតថ្វាយបាទក៏មានបញ្ញាបានជាប្រដាប់ដាក់ចំណីអាហារកើតជាតិណាណាក៏មកឲ្យក្រលំបាកប្រគុណម្ចាស់សាកតអត់បាទឥឡូវអត់អីបិណ្ឌឥឡូវបាទនឹងឆ្នាំងទឹកប្រពុតនិពានចោលទៅ2000ឆ្នាំជាងហើយបន្សល់ឆ្នាំងទឹកនឹងទុកឲ្យកូន
កូនកូនបុតនឹងដោយពួកអាត្មាអ្នកបួសនឹងជាកូនរបស់ព្រះបានឆ្នាំងតឹបគេពីព្រះទេស្ពាយដើរតាមភូមិទៅកើតចំណៃអាហារហើយបើនិយាយតាស្ពាយទៅពីថ្ងៃមិនទាន់បានផងហើយប្រសងស្ពាយទៅមួយផ្លែតបានឆ្នាំងតឹបកើតបាយភ្លាមភ្លាមរបស់នឹងរបស់គេតំណែលព្រះមកតាហើយបាទនឹងជាបរិខាពិសេសអត់បាទនឹងចប់ហើយនាងក៏ចុតតារាណាញោមឃើញលោកកំពុងបាន់បាទក្តៅដៃហើយពីជំនាន់នោះមិនទាន់ព្រះអង្គមិនទាន់អនុញ្ញាតឲ្យធ្វើស្រោមមកដល់អញ្ចឹងទៅក្តៅដៃកាន់ជាប់មានប៉ោងកទួលដូចគូតក្អមអញ្ចឹងដាក់តែម្សួលផ្អៀងហើយតែម្សួលបែកទៅទៀតណាអញ្ចឹងទៅបានជានាងនឹងកើតឡើងទៅនៅក្នុងឋានសួគ៌អស់កាលយូរស្រាប់តែចុះមកវិញមកកើតជាមនុស្សជំនាន់ព្រះមកជាតិជាស្ត្រីជាឧបាសិកាសំដែងធម៌ពីរោះដាច់គេល្អជាងគេគឺនាងនឹងឯងនាងចុត្រាមានបញ្ញាឆ្លាតណាស់ស្ដាប់ធម៌សង្ខេបយល់ពិស្ដាថានាងនឹងមានបញ្ញាឆ្លាតមកពីអីមកពីនាងបានថ្វាយជើងបាទនោះបានប្រគៀនជើងបាទក្នុងកាលនោះញោមមើលគាត់ទេដាក់បាទនឹងធ្វើឲ្យលោកយកទៅប្រើឲ្យបានស្រួលដាំពូជបញ្ញាទុកបានជានាងកើតឡើងមានបញ្ញានឹងអញ្ចឹងគ្រាន់តែជើងបាទនឹងផងឃើញថាមានបញ្ញាប៉ុណ្ណឹងហើយតែមកញាតញោមមានទាំងខ្លួនបាទមានទាំងក្របបាទមានទាំងខ្សែបាទហើយមានទាំងស្លោកបាទទៅទៀតនោះមិនដឹងជាបញ្ញាយ៉ាងណាគេមានហេតុមានផលអញ្ចឹងបានជាគេធ្វើប្រគុណម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែពីរោះណាស់គិតទៅខ្ញុំបករណាសួរមួយអំបញ្មិញនឹងថាតលហើយយ៉ាមកទៅប្រហែលជាបាក់ជើងនៅត្រង់ហ្នឹងហើយយ៉ាមកទៅហើយដល់ទៅពីសួរទៅទៅរយទៅទៀតញោមតើបើសិនណាជារបស់នឹងឯងជាឆ្នាំងទឹបលោកថាបើសិនណាជាអត់មានឆ្នាំងដល់ញៀនញោមកើតមកគ្មានឆ្នាំងដោយអវ័យអវ័យហ្មងខ្ទាស់ស្លឹកឈើខ្ទាស់ស្លឹកព្រៃអីចេះរត់នឹកឃើញខ្ញុំបករណាយល់បានហើយអញ្ចឹងឆ្នាំងទឹបមែននិស័យរបស់អ្នកបួសហ្នឹងឯងបានបាបហ្នឹងឯងចិញ្ចឹមជីវិតហើយដល់ផលដែលកើតឡើងដល់ញាតញោមអ្នកខំដាំមកហ្នឹងឯងកើតទៅមួយជាតិទៅទៀតសបោមកសបសបោទាំងបច្ចុប្បន្នរហូតដល់អនាគតហ្នឹងសបោទាំងអស់អញ្ចឹងខ្ញុំបករណាស្ដាប់បានថាអញ្ចឹងប៉ុន្តែនៅឆ្ងល់បន្តទៀតឆ្ងល់ថាបុណ្យកឋិនទាននឹងវិសេសថាបានបុណ្យទាំងអង្គអ្នកក្រាលក្រឹងទាំងអង្គអ្នកទាំងអ្នកដែលធ្វើហើយចុះអ្នកដែលក្រាលក្រឹងនឹងបានទទួលអានិសង្ឃរបៀបម៉េចទៀតបើបានសម្ពួតស្បង់ស្បៃត្រៃជីវរទៅហើយហើយយ៉ាងម៉េចបានជាបានត្រូវបានទទួលអានិសង្ឃទៀតហើយបើទទួលរបៀបម៉េចខ្លះបើបានរបស់ទាំងនឹងហើយសូមអរតនីប៉ាកែសួរណាប៉ាកែឆ្ងល់ហ่ะហើយបើឆ្ងល់ច្រើនអញ្ចឹងសាលាបល័យគេបើកមកកណោវត្តបោះបេងក៏បើកវត្តសន្តិវ័នក៏បើកដូចឧបមាទេណាឧបមាថាបើនៅរៀនបល័យរៀនអីគេហ្នឹងប្រហែលជាចេះលែងឆ្ងល់ហ่ะប៉ណ្ណឥឡូវមកឆ្ងល់លើក្រែទៅហើយខ្ញុំកណាក៏នឹងឆ្លើយប្រគេនដែរប្រគុណម្ចាស់អានិសង្ឃភិក្ខុអ្នកទទួលបានស្បង់ស្បៃត្រៃជាពរបានរង្វាន់ហើយបានបុណ្យទៀតព្រះអង្គទ្រង់សម្ដែងថាអនុជានាមិភិក្ខវេវាសង្ឃវុទ្ធានង្គភិក្ខុនង្គកថេនង្គអត្ថរិតង្គអរតកថានានង្គវោបញ្ញកបេសសន្តិអនាមនចារោអសមាទានចារោកណៈភោជនង្គយាវតតជ័យវរង្គយោយតតជ័យរូបបាទូសោនេសង្ឃភវិសតិមនាលភិក្ខុទាំងឡាយ
តថាគតអនុញ្ញាតឲ្យអ្នកទាំងឡាយដែលចាំព្រះវស្សាបវារណារួចហើយអាចក្រាលក្រងកឋិនបានបើក្រាលក្រងកឋិនហើយនឹងបានអានិសង្ឃនឹង5ប្រការទី1អាអនាមនាចារោទៅណាមកណាបើបន្ថុយញុចមិនបានលាគ្នានឹងវាអត់ទូពីដើមអត់បានទេនិមន្តផ្លូវជាមួយគ្នាដែរដល់កន្លែងបែកនេះត្រូវតលាគ្នាសិនបើមិនលាទេមានទូអាអសមាទានាចារោស្បងជាពោជាពិសេសប្រគុណម្ចាស់ដែលមានស្បងមានស្បែកត្រៃជាពោនឹងញោមលោកទៅសង្ឃឯណាត្រូវជាប់ជាមួយណាហ៊ានទៅសង្ឃក្តីនៅវត្តខ្វែងរួចមកសង្ឃនៅវត្ត4មុខមុខ4ចោលតែមកយប់និតតចៃវរៈស្មឹងឧបតនិតតចៃវរៈស្មឹងភិក្ខុណាឧបតស្មឹងកថានេអេក្រតំពេជាអញ្ញត្រភិក្ខុសមត្ថយានិសគីយ៉ាងបាចិត្តយ៉ាងបើហ៊ានទៅទុកត្រៃស្បងស្បៃត្រៃជាពរនឹងចោលកន្លែងនោះមកសង្កន្លែងនេះតមរាត្រីនិសគីយ៉ាងបាចិត្តយ៉ាងលោកត្រូវអបាត់បាចិត្តយៈស្បងជាពរជានិសគីព្រើអត់បានទៀតទេតោះលមានកិច្ចលះបងមានកិច្ចធ្វើពិធីទៀតនោះអញ្ចឹងញោមមើលវិន័យតាំងដល់ថ្នាក់ហ្នឹងទៅឯណាស្ពាយមកប្រដាប់ហ្នឹងទៅឯអស់ទៅស្បងសង្កដីជាពរហ្នឹងកំតុកប៉ណ្ណដល់អាក្រាលកឋិនញាតញោមហើយទៅតែស្បងមួយជាពរមួយបានហើយមិនបាច់យកថងយាមទៅទៀតក៏អត់អីដែរញោមណាហាហើយមួយទៀតគណៈភោជនាំងចាប់ពី4អង្គឡើងទៅដែលញាតញោមនិមន្តទៅឆាន់តាមផ្ទះតាមភូមិណាឆាន់គណៈភោជនរួមនឹងសិភើគេប្រើពាក្យថាការប្រើពាក្យមិនសមគួរដូចជាញាតញោមថាអើជប់លៀងលោកម្ដងនិមន្តឆាន់ពោះគោទឹកប្រហុកសុបតុងគោដុតអោតែឆានអត់បានឯប្រើពាក្យចឹងឲ្យ4អង្គទៅតែឆានអត់បានឯមានទោសហ្មងហើយដល់ទទួលកឋិនហើយឆានស្អីក៏បានដែរចង់តុងស្ងោតឯពោះគោទឹកប្រហុកឯពោះកបីទឹកផ្អកក៏ដែរឆានបានតែទាំងអស់តែវាអត់មានទោសឲ្យមានអាបាត់ឯងហើយចំណែកខាងយាបតតអជ័យវរាំងប្រគ្រូកពូលភ្នំឈើកាច់ដើរនិមន្តទៅទេសនាចិត្តឆ្ងាយទៅគេប្រគេនសាដកស្បងស្បៃត្រៃជាពោឯនេះមកលៀងឯនោះមកលៀងយកទៅឧបមាទៅចុះយកទៅដល់ដាក់ទូនឹងកັບຕົកដាក់ទូនឹងកັບຕົកដាក់ទូនឹងកັບຕົកលើសទៅពី10ថ្ងៃឡើងទៅរឿងធំហើយມັນបានវិកັບມັນបានអធិដ្ឋានរឿងធំហើយត្រូវអាបាត់ណាអត់បានទេអត់បានຕົកយូរចឹងទេចុះបើទទួលកឋិនហើយຕົកពី3ឡានក៏បានដែរអត់មានទោសទេហើយយាបតតចៃវរុបាតោយោយតតចៃវរុបាតោសោនេសាំងពវិសតិជាពរណាកើតក្នុងអាវាសណាបានលោកសង់ក្នុងអាវាសនឹងឧបមានេះវត្តយើងនឹងបានទទួលកឋិនហើយញាតញោមក្នុង15ខែហ្នឹងតាំងពីថ្ងៃក្រាលកឋិនដល់15កើតខែប្រគុណក្នុងវត្តហ្នឹងតាហ៊ានវាជាសង់សាដកលោកពីក្រៅទទួលអត់បានទេបានតែលោកក្នុងវត្តហ្នឹងឯងអាហ្នឹងបើយើងចង់ប្រគេនលោកពីក្រៅផងកុំវេប្រគេនឆាវឆាវតែហ្មងបានបើហ៊ានតែវាជាសង្កសៈទេមៈនៅក្នុងវត្តណាបានតែលោកវត្តហ្នឹងឯងមកវាមានពាក្យហ្នឹងបានគេប្រើពាក្យថាដោះកឋិនកឋិនដកកឋិនដោះនោះណាដើម្បីឲ្យអស់អានៃសង្កឋិននឹងត្រឹមហ្នឹងទៅសំណុកគេធ្វើបន់ឆ្លងចិត្តដីបច្ចុះសីមាអីនិមន្តលោកពីចិត្តពីឆ្ងាយមកឲ្យលោកបានចំណាយផងបើមិនដោះទេលោកមកពីឆ្ងាយបានតែចង្ហាន់ណែហើយភេទជ្ជៈនឹងឆាន់ណាស្បងស្បៃត្រៃជាពោសាដកយកអត់បានទេតែយកមានទោសសរុបដោយគ្លីណាលោកញោមត្រូវទោសត្រូវអាបាត់ច្រើនណាហើយអាបាត់នឹងសត្វអាចនាំខ្លួនទៅនរកទៅប្រែទេណូប៉ណ្ណដោយសារបានក្រាលក្រងកឋិនញាតញោមធ្វើឲ្យលោករួចចាក់ទោសរួចចាក់អាបាត់មកសន្ធឹកហើយចឹងញោមជួយប្រសងឲ្យរួចចាក់ទុកទោសជួយប្រសងកុំឲ្យទៅនរកសុខាសទាតាមេធាវីសុខាងសោអធិកជតិណ៎ណាឲ្យសេចក្តីសុខដល់គេរមែងបានសេចក្តីសុខមកខ្លួនឯងបើអញ្ចឹងការកសាងសម្ពុតបនកឋិននេះឲ្យប្រសងបានសុខបានអានិសងអ្នកម្ចាស់ទាននឹងរមែងបានសុខរហូតខ្ញុំបករណាឆ្លោយប៉ុណ្ណេះបើសិនជាលើសប្រគុណម្ចាស់សូមច្រាប់ចាញ់ផងសូមនិមន្តជ្រាប
កាលោសេអនុធេរោអនុថៃឆ្លាតទៀតហើយនាំនៅអានិសង្ឃដែលបានសម្រេចដល់អ្នកបួសបានដល់ភិក្ខុសង្ឃឃើញថាហោដូចទឹកអនុថៃមិនដឹងជារៀនពីគ្រូណាសាលាណាទីបានជាហោហាយយ៉ាងនេះហើយអញ្ចឹងហើយខ្ញុំបករណាដឹងច្បាស់ត្រង់អនុថៃដែលបានបញ្ជាក់ថាបានដល់ភិក្ខុសង្ឃនឹងក្រៅពីបាននៅត្រៃនឹងហើយបានដល់អានិសង្ឃទាំង5ហើយបានរហូតដល់ទៅ5ខែទៅទៀតតាំងពី100ខែអសត់ដល់15កើតខែអរគុណអញ្ចឹងទីខ្ញុំបករណាស្ដាប់បានហើយប៉ុណ្ណេះប៉ុន្តែនៅឆ្ងល់បន្តទៀតថាអ្នកណាទៅអ្នកធ្វើកថាមុនគាអនុថែសោមរតនីបបាទបសេនទីកោសលធ្វើកថាមុនគីហើយចុះការធ្វើកថានឹងតើបានសម្រេចមគ្គផលដល់អ្នកដែលធ្វើនឹងយ៉ាងដូចម្ដេចដែរបានជាគេចេះតខំធ្វើចង់ធ្វើបុណ្យកថានឹងម្លេះសោមរតនីបានបន់ដល់ខ្លួនគេផងឈ្មោះថាគេដាក់ប្រាក់ចូលធនាគារព្រះគេផ្ញើប្រាក់ចូលធនាគារព្រះដើម្បីគេទទួលយកមានបានទៅថ្ងៃក្រោយពីព្រោះបើយើងស្លាប់ពីនេះទៅតែមិនបានធ្វើបន់ទុកអាចថាជាតិក្រោយទៅនរកទៅប្រែតទៅដេរឆានចោលទ្រព្យសម្បត្តិទៅកើតជាអ្នកសុំទានគេចោលទ្រព្យសម្បត្តិក៏មានដែរអីចឹងទេបើយើងវិច្ឆ័យស្ពាយដាក់កប៉ាល់ដាក់កតាបទៅវាច្រើនទៅតែត្រឹមទីប្រជាទេយកទៅមិនរួចបានគេដាក់ចូលធនាគារព្រះហើយហើយកម្មាំងសត្វទេវិភជ្ជតិយៈទីទាំងហីណបណៃតតាយៈពេលដែលយើងស្លាប់ទៅកម្មល្អនិងអាក្រក់វាចាត់ចែងបែងចែកសត្វឲ្យទៅកើតកន្លែងណាដែលយើងបានធ្វើអ្នកខ្លះឲ្យទៅកើតកន្លែងល្អអ្នកខ្លះឲ្យមកកើតកន្លែងថោកទាបកម្មវិមើលអ្នកដាំពូជសម្ពុតកថាទុកមានន័យថាដាំពូជស្លៀកពាក់ខោអាវកម្មវិមើលថាយាយនឹងដាំពូជស្លៀកពាក់ខោអាវទេហើយអូននេះអត់ទេមិនដែលបានធ្វើស្បង់ធ្វើស្បៃធ្វើត្រៃជាពោសាដកសង្ឃេដីអវ័យមួយឡើយបើអញ្ចឹងហើយអត់មានស្លៀកពាក់ខោអាវគាត់អត់មានពូជស្លៀកអញ្ចឹងគេរុញទៅកើតកន្លែងមិនចេះស្លៀកបើគាត់មិនដាំពូជស្លៀកមានន័យថាគេលែងស្លៀកហើយគេចង់ទៅកន្លែងមិនចេះស្លៀកបានទៅកើតឡើងទៅគេឲ្យទៅកើតមកក្រុមពួកមិនចេះស្លៀកអាខ្លះជើង2អាខ្លះជើង4អាខ្លះមានស្នែងអាខ្លះមានស្លាបអត់ចេះស្លៀកពាក់ខោអាវទៅដប់ភួយទេប៉ុន្តែគេថែមកន្ទុយឲ្យមួយសម្រាប់បកមូសប្រគន់ម្ចាស់ចាំចំណាំលបមើលយកហូលយកប្រមងទៅដាក់តាមផ្លូវអាទេចំណាំមើលទៅបន្តិចវាមកតាមនងអាខ្លះមកទៅចំោះសត្វពួកអាខ្លះមានស្នែងមានអីមកដើរតាត់ដើរឈូសខ្លះឈ្មោះប្រឡាក់ពួកអស់អត់ខ្ចីរើសស្លៀកទេហូលប្រមងស្អាតតែមិនក៏ដោយចង់ចររបាប់ចង់ប្រមងកតាអីតែមិនក៏ដោយអត់មានអាឡោះអាឡៃទេមកជាតិគេនឹងមកប៉ុណ្ណឹងហើយគេអត់ចង់ស្លៀកមកពីគេដាំពូជអញ្ចឹងទុកឯយើងអ្នកដាំពូជស្បងស្បៃត្រៃជាពោគឺពូជស្លៀកពាក់កម្មវិចាត់ចែងមកឲ្យកើតកន្លែងណាចេះស្លៀកទៀតកើតមកចេះស្លៀកចេះពាក់តែកើតជាមនុស្សទេវតាមានសម្បល់ក៏ស្អាតហើយមានទាំងស្បងស្បៃត្រៃជាពោគឺពូលគឺមានខោអាវអលង្ការហើយមានបាយទឹកទៀតហូបចុកគ្រប់គ្រាន់មានផ្ទះធំទនំខ្ពស់សុខភាពក៏ល្អអាហ្នឹងហើយអ្នកធ្វើបន់កឋិនហ្នឹងគឺគេផ្ញើទ្រព្យគេដាំទ្រព្យគេដាំពូជស្លៀកគេដាំពូជមានគេដាំពូជបានຕົកម្យ៉ាងទៀតទៅគេមិនទៅនរកទេអ្នកធ្វើកឋិនហ្នឹងគឺគេបិទច្រក4មិនឲ្យទៅទេសូមញាតិញោមកុំតវ៉ាអីមានប៉ាសពតធ្វើអស់រាប់រយហើយហ្នឹងក៏គេមិនឲ្យវីសាទឹកថាការទៅដែរអាស្រុក4ហ្នឹង
ស្រុកប្រែតមួយនរក់មួយដេរេឆានមួយអសូរកាយមួយគេអត់ឲ្យទៅទេគេបើកតែផ្លូវសួរនឹងមនុស្សហេបើកមកឋានសួរទេវតាជាមនុស្សទេវតាមនុស្សឲ្យចុះមកមនុស្សនឹងទៀតគេរិះតកូលទៀតគេបិទតកូលថោកទៀតបដ ாய் តែកើតគេបើកតកូលពីរគាត់គឺតកូលអ្នកមានហើយនឹងតកូលខ្សាត់តកូលអ្នកប្រាជ្ញហើយនឹងតកូលខ្សាត់ពីដើមគេហៅថាព្រាមណៈតកូលនិងខត្តយៈតកូលបាទន័យថាតកូលស្ដាច់គឺតកូលអ្នកធំហើយនឹងតកូលព្រាមគឺតកូលអ្នកប្រាជ្ញគេឲ្យកើតតែពីរហ្នឹងឯងគេមកឲ្យទៅកើតកន្លែងថោកទាបពេលហ្នឹងឯងអានិសងអ្នកធ្វើកឋិនបានកើតក្នុងឋានសួគ៌ទាំង6ជាន់មកកើតជាមនុស្សមានកូនក៏កូនល្អសំណុកនិយាយសំណុកបដៅអ្នកធ្វើកឋិនហ្នឹងណាចង់ឈ្នានេះរៀបតបាតព្យាបាលយើងព្យាបាទយើងក៏ទៅអត់រួចដែរណែឯងកឋិនតិចជាងយើងចង់មកឈ្នានេះយើងវិនាសខ្លួនឯងយើងអ្នកមានកឋិនបានធ្វើបន់ទៅទីកន្លែងចិត្តឆ្ងាយទេវតាទាំងឡាយជួយថែអាសាការពារឲ្យពោឲ្យជ័យរកចំនួនជួយប្រែជួយចេះតែបានចំណូលចូលអត់មានខ្វះជួនចិត្តតែចំណាញ់ចូលអត់មានចេញរៀងរាល់ថ្ងៃមានលុយមានកាក់មានមាសមានប្រាក់ដាក់នៅនឹងដៃចាយយប់ចាយថ្ងៃក៏វាមិនខ្ចីអស់ក៏វាមិនខ្ចីឲ្យលួសដោយសារតែបុណ្យគេបានកសាងសន្សំទុកពេលគេមានកូនសត្វកូនល្អប្រកបដោយធម៌កតញ្ញូអត់មានល្អអត់មានតំដោយសារកូនធ្វើឲ្យលំបាកចិត្តទេខ្លួនគេនឹងមិនពលឆ្នាំខ្លួនគេនឹងមិនស្លាប់ដោយឧបតហេតុផ្សេងផ្សេងឡើយអានេះសងច្រើនណាស់ខ្ញុំកណាមានមធ្យោបាយមួយបាទបដាយប្រគុណចង់ឲ្យបានក្បោះក្បាយជាងនឹងទៀតមានមធ្យោបាយមួយទៀតគឺអរតនីប្រគុណម្ចាស់និមន្តសម្ដែងផ្ទាល់ខ្លួនព្រះអង្គសូមនិមន្តជ្រាបបញ្ញានុភាវិន្យដោយអានុភាពនៃបញ្ញាឃើញថាអនុថែបានរៀបរាប់មកថានាំបញ្ចូលទៅក្នុងធនាគារព្រះហើយមិញនឹងឆ្ងល់មុនដងឆ្ងល់អាព្រះអង្គមានបកើតធនាគារដែរធ្លាប់ទៅលើធនាគារអេស៊ីលីដាធ្លាប់លើធនាគារអីផ្សេងផ្សេងទៅទៀតស្រាប់តែដល់លើអនុថែថាធនាគារព្រះឆ្ងល់ដល់ឡក្រោយពីស្ដាប់អនុថែបកស្រាយទៅឃើញថាអ្នកធ្លាប់ដាំពូជខោអាវបាននៅសំលៀកបំពាក់អញ្ចឹងទៅអ្នកធ្លាប់ដាំពូជអាហារបានទទួលនៅអាហារនឹងបរិបូរទៅខ្លះទៅបានដាំបន្តិចបន្តួចគីដែរដល់ល្អឲ្យខំស្ទូងខំដកខំច្រូតនឹងមួយឆ្នាំឲ្យពេញបានមកសងគីអស់លីនៅសល់បន្តិចបន្តួចខ្វះចង់កន្លះឆ្នាំហើយដល់ល២គីអ្នកមានបនច្រើនគេផ្ញើបានច្រើនគេមិនដែលស្គាល់ស្ទូងមិនដែលស្គាល់ដកទេដល់ល២ហូបសិតតែផ្កាខ្ញីសិតតែរំដួលដោដីសិតតែស្អែមជាប់ចានអីអញ្ចឹងហើយមិនខ្វះមិនកលាស់ខ្ញុំបើករណាដល់ល្បានស្ដាប់ចឹងទៅហើយមួយទៀតផ្ញើទៅដោយសេនាសនៈនឹងឯងឈ្មោះថាដាំពូជផ្ទះសំបែងកន្លែងនៅសិតតែរបស់ល្អនឹងទុកកំពុងតែធ្វើនៅឯណេះផ្ញើនៅឯណេះផ្ញើទុកឯណេះគេសាងសង់ចាំវិឡាខ្ពស់ខ្ពស់ធំធំទុករួងចាំឯណងកាលណាបើគ្មានបន់ទៅអត់រួចទេហើយតលមានបន់បានទៅកើតឯណងបើកុំតែអញ្ចឹងនោះទាំងខ្ញុំកណាទាំងអនុថែទាំងញាតញោមនឹងសម្រុកគ្នាទៅកន្លែងនោះបាត់ហើយបន្តែដោយសារតែខ្លះទៅបនបានត្រឹមប៉ុណ្ណេះគេបែងចែកមកប៉ុណ្ណឹងមកហើយបនបានប៉ុណ្ណោះទៅតំណោះទៅអញ្ចឹងទីឃើញថាបននឹងឯងនាំខ្លួនឲ្យទៅកើតតាមកលែងតាមឧបនិស្ស័យអញ្ចឹងបានជាមនុស្សកើតមកមានគ្រប់បែបគ្រប់យ៉ាងគ្រប់ជាន់គ្រប់ថ្នាក់មានក្រមានសពបែបសពយ៉ាងហើយមានផ្ទះថ្មតសរអត់ក្បឿងប៉ាត់គ្រឿងសឡៅក្រៅសឡុងក្នុងសលិចចិន្តាកាច់ក្បាច់កលាក់ម៉ាស៊ីនតិចរស់យ៉ាងស្រួលនឹងដោយសារគេបានផ្ញើទុកអញ្ចឹងសោះ
អញ្ចឹងបានជាខ្ញុំកណ្ដាលបានផ្ញើបានយីមិនបានទៅតំណងហើយភេសជ្ជៈអីជាដើមរមែងបានជាអ្នកមិនមានរោគញាតញូមពុទ្ធបរិស័ទទាំងឡាយអានិសង្ឃដែលបានធ្វើនឹងឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ការឲ្យពណ៌នឹងបានពណ៌សម្បុរល្អដូចជានាងអសន្ធិមិត្តាជាដើមដែលបានប្រគិនសម្ពុតប្រគិនអីចំពោះដល់ភិក្ខុសង្ឃបានសម្រេចនៅអានិសង្ឃនឹងបានពណ៌សម្បុរល្អដូចជានាងឧមាតន្ត័យក៏ដោយចំណែកនៃជ័យវរនឹងឯងបានទទួលនៅពណ៌សម្បុរល្អហើយប្របាទចន្ទបច្ចុប្បន្នដែលបានចាត់ចែងរួចទៅដាក់បាតដល់ព្រះសង្ឃបានទទួលនៅកម្លាំងពលាំងបានសោយរាជ្យជាស្ដេចចក្រមានកម្លាំងពលាំងច្រើនមានជំនីសត្វតលឿនអៃនន្ទយោបាសកដែលបានកសាងនៅសេនាសនៈអីមានប្រាសាទផុសចាំនៅឋានសួគ៌ហើយយាយវិសាខាបានប្រគិននៅគិលានភិសជ្ជៈបានជាអ្នកមិនសូវសម្បូររោគជាអ្នកមិនមានរោគអីចឹងខ្ញុំបកករណាស្ដាប់បានហើយប៉ុន្តែចង់ដឹងពីរឿងអានិសង្ឃដែលផ្ដល់ឲ្យអានិសង្ឃដែលផ្ដល់ឲ្យអ្នកដែលធ្វើកថាហ្នឹងតើបានទទួលអានិសង្ឃរបៀបម៉េចខ្លះដែរអនុថែសូមវិសាជនីអន្តេវិសាជនីឲ្យប្រគុណម្ចាស់អ្នកដែលធ្វើកឋិនបានអានិសង្ឃយ៉ាងម៉េចពុទ្ធទ្រង់សម្ដែងថាយេជានីសុខមិច្ឆន្តាតត្វានកថេអ្នកជ័យវរង្គទេពិទុក្ខាបមុញ្ចន្តុភូធ្វាទេវេសុមនុស្សេសុនរកាទីណាំងនជាយន្តិអ៊ីទាំងកឋិនាសិទានៈផលាំងសូមនិមន្តជ្រាបអូញោមឲ្យមកសត្វបល័យសតមៃរូរាវរាវរាវមកសត្វបល័យហើយខ្ញុំបកករណានេះក៏មិនចេះបល័យហើយយាយតាឯនោះក៏មិនដែលបានចូលសិក្សាសាលាបល័យនឹងទៀតក៏ទៅមិនដឹងថាត្រូវស្ដាប់បានរបៀបម៉េចទេគ្រាន់តែបានតែត្រឹមឮឮឮឮនឹងឯងមិនដឹងថាម៉េចខ្លះទេហើយក៏មិនដឹងប្រែនៃសេចក្តីខ្មែរនឹងប្រែថាយ៉ាងម៉េចដែរបើអញ្ចឹងទីខ្ញុំបកករណាអរតនានិមន្តអនុថែនឹងនិមន្តប្រែជាសម្រាយរាយសេចក្តីចែកជូនដល់ញាតញោមពុទ្ធបរិស័ទបានស្ដាប់បានដឹងបានយល់ផងមើលសូមអរតនាផន្តេធេរៈអ្នកពូកែសួរដ៏ចម្រើនម៉ោងខ្ញុំកណាម៉ោង 5:04 នាទីហើយមិនដឹងដើរខុសដើរត្រូវទេសូមនិមន្តពិនិត្យប្រយ័ត្នអស់អ្នកយ៉ាងកាញ់ខ្ញុំកណាមិនដឹងទេញាតញោមពុទ្ធបរិស័ទអ្នកធ្វើកឋិនរមែងបានអានិសង្ឃច្រើនរាប់មិនអស់រួមមកដោយគ្លីមាន6អានឹងរួមមកទេរាប់គូលគូលទេប៉ុន្តែបើរាប់រាយរាប់មិនអស់ទេ6យ៉ាងនោះចក្រវត្តរាជាហោតិរមែងបានកើតជាស្ដេចចក្រពតនឹងមួយទៀតតកបញ្ញាវិសារតូរមែងមានបញ្ញាឆ្លាតថាថ្លាពធីរៀនឆាប់ចេះរៀនឆាប់ចាំចំណាំឆាប់បានជាអ្នកប្រាជ្ញាជារាជបណ្ឌិតបើកូនក្មេងតូចតាចធ្វើកឋិននឹងរៀនឆាប់ចេះប្រឡងឆាប់ជាប់រៀនជាប់រាល់ខែប្រកែរាល់ឆ្នាំធ្វើពេទ្យធ្វើគ្រូយូយូធ្វើកងសីធ្វើរដ្ឋមន្ត្រីធ្វើអ្វីតាមដែលគេប្រាថ្នាចង់បាន
ហើយចំណែកខាងទី3សុវណ្ណតាមានពណ៌សម្បល់នោះល្អល្អតែចាស់តែចង់ផោផងសំរុំឆោមឆាយឆាតស្ទើតព្រួងព្រីពុនរាយល្អទាំងព្រមហើយចំណែកខាងទី4នោះគេមានរូបឆោមលោមពណ៌សុរូបតារូបគេនឹងក៏វាល្អគួរជាទីពិតពិលមើលគួរជាទីស្រឡាញ់នៃជំនាញជនច្រើនគ្នាហើយទី5មិននោះសសនឋានណាសន្តានទ្រង់ទ្រាយរបស់គេវាល្មមមិនតូចពេកមិនទាបពេកមិនទឿពេកមិនវែងពេកមិនខ្លីពេកមនុស្សដែលវាខ្វះបន់លោតវែងវែងពេកលោតទៀបទៀបពេកលោតធំធំពេកលោតតូចតូចពេកហើយដល់មនុស្សមានបន់ណាកន្លែងណាគួរតូចក៏វាតូចទៅកន្លែងណាគួរធំក៏វាធំទៅកន្លែងណាខ្ពស់ខ្ពស់កន្លែងណាទៀបវាទៀបទៅវាហុចរូបហុចរៀងសំរុំល្អល្អតែចាស់តែចង់មិនធាត់មិនស្គមល្មមគួរជាទីស្រឡាញ់គួរជាទីចូលចិត្តគួរជាទីអាណិតគួរជាទីអាសូរគួរជាទីលើកឡើងតម្កើងតម្លើងយួរតម្លើងស័កទៅកន្លែងណាប៉ាឡោះទេវតាមនុស្សម្នានឹងគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរណាហើយចំណែកខាងអានិសង្ឃទី6ពេលកើតតនប្រពុតអង្គណានឹងបានបួសជាហេភិក្ខុឧបសម្បទារៀបរាប់បកប្រែប្រគិនប៉ុណ្ណេះហើយប្រគុណម្ចាស់បើសិនជាមិនតន់ពេញទេបំពេញឲ្យកំពង់ញាត់ឲ្យណែនប្រគុណម្ចាស់សូមនិមន្តតទួលសាធុទទួលហើយអនុថែអ៊ីកតើអនុថែនាំនៅអានិសង្ឃមកសំដែងថ្លែងបញ្ជាក់ដល់ញាតិញោមពុទ្ធបរិស័ទមកនឹងឃើញថាគ្មានខ្វះគ្មានចន្លោះទេហើយដល់តែចុងក្រោយនឹងអេហេភិក្ខុភាវូបានជាអេហេភិក្ខុហើយដល់ទៅបានជាអេហេភិក្ខុអេហេភិក្ខុកញ្សិតតប្រុសប្រុសហើយចុះបញ្ញុំញោមស្រីស្រីធ្វើកថាននេះហើយដល់ឡទីថាជាអេហេភិក្ខុទៅជាអេហេភិក្ខុរបៀបមិនដាអនុថែសូមវិសាជនីមុននឹងខ្ញុំកណាឆ្លោយសូមសួរវិញមួយយល់ព្រមដែរអត់អ្នកចំនួនជួញចង់បានចំណេញបើយើងសួរគេគេសុំសួរវិញបើសួរលោកភ្នំពេញគេសួរវិញព្រមឆ្លើយដែរអត់ប្រគុណម្ចាស់បើព្រមខ្ញុំកណាសុំសួរបន្តិចរួចនឹងឆ្លើយប្រគេនហើយខ្ញុំកណាថាចក្រវត្តរាជាហោតេក្រមែងបានកើតជាស្ដេចចក្រពតប្រគុណម្ចាស់ជឿឬអត់សួរអញ្ចេះជឿឬអត់សុំនិមន្តឆ្លើយខ្ញុំបករណានឹងថៃក៏មិនជឿអនុថែជឿជឿថាបានជាស្ដេចចក្រពត្តិសូមជ្រាបស្ដេចចក្រពត្តិយូយូបានមានមួយហើយប្រទេសយ៉ាងច្រើនមកប្រទេសកាន់តែមួយទេស្ដេចណាមានឫទ្ធិអំណាចធំស្ដេចមួយនឹងកាន់ប្រទេស5 6ទៀតផងឥឡូវក្នុងមួយឆ្នាំនេះប្រទេសកម្ពុជាមានជាង 4,000 វត្តមានន័យថាម្ចាស់កឋិននឹងជាង 4,000 ដែរហើយសត្វតាបានអានិសង្ឃជាស្ដេចចក្រពត្តិទាំងអស់គ្នាអញ្ចឹងក្នុងមួយឆ្នាំកម្ពុជាយើងឃើញថារកបានស្ដេចចក្រពត្តិជាង 4,000 ហ៎ហើយប្រមាណឆ្នាំមកនេះមិនដឹងស្ដេចចក្រពត្តិប្រមាណទេហើយចុះបើស្ដេចចក្រពត្តិច្រើនយ៉ាងហ្នឹងទៅសោយរាជប្រទេសឯណាទៅប្រគុណម្ចាស់សូមនិមន្តឆ្លើយបើអាត្មាមែនចំនួនចង់បានចំណេញបើសួរគេគេសួរវិញហើយកាត់របៀបម៉េចដល់ជាង4000អ្នកជាង4000គ្រួសារហើយសោយរាជជាស្ដេចចក្រពត្តិទាំងអស់លោកថាប្រគុណម្ចាស់នឹងសួរថាទៅសោយរាជនៅប្រទេសណាខ្លះបើរមង
ហើយមិនដឹងជាប្រមាណឆ្នាំមកហើយតាមពីជំនាន់ព្រះមកហើយរហូតមកដល់ឥឡូវនឹងមិនដឹងជាអ្នកដើមកឋិននឹងប្រមាណអ្នកទៅហើយអញ្ចឹងទីខ្ញុំបករណាឆ្លើយតាមចំណេះចេះទៅតាមយល់ហើយនឹងទទួលទៅតាមបុណ្យព្រោះថាឃើញមនុស្សបែងចែកមកផ្លាយគ្នាអញ្ចឹងអញ្ចឹងទីខ្ញុំបករណាឆ្លើយបថយម្ដងហ្នឹងញោមព្រោះថាមិនដឹងថាយ៉ាងម៉េចទេអើមកពីនោះមកមកដល់នេះឆ្លើយបថយបើសិនណាជាត្រូវអនុថែថាត្រូវហើយបើសិនណាមិនត្រូវទេប្រកាសជាប្រគុណម្ចាស់អនុថែហ្នឹងបន្ថែមបំពេញទៀតដែរខ្ញុំបករណាថាអីចេះបើឧបមាថាប្រទេសយើងមានស្ដេចចឹងទៅឡើងកើតឡើងសោយរាជទៅជាស្ដេចហើយខ្លះទៅទៀតបានទៅកើតជាប្រធានាធិបតីណានៅអាមេរិកប្រធានាធិបតីចឹងប្រធានាធិបតីទៅប្រទេសណាមានស្ដេចកើតជាស្ដេចទៅហើយរហូតដល់អ្នកដែលមានសទ្ធាតិចសទ្ធាច្រើនបុណ្យតិចបុណ្យចាតជាងគ្រាបន្តិចបន្តិចតាមរយៈផ្លូវកាយផ្លូវវាចាផ្លូវចិត្តហ្នឹងទៅក៏ផ្ដល់ឡើយផលឲ្យមកហ្នឹងទៀបជាងគ្រាបន្តិចបន្តិចហ្នឹងទៅកាលណាសទ្ធាជ្រះថ្លាហ្នឹងវាតិចជាងគ្រាបន្តិចបន្តិចក៏តិចទៅអញ្ចឹងបានខ្ញុំបកករណាមើលទៅឃើញថាក្នុងភូមិមានមីភូមិធំជាងគេមីភូមិនឹងតូចជាងមីឃុំតូចជាងមីស្រុកតូចជាងមីខេតតូចជាងរដ្ឋមន្ត្រីតូចជាងនាយករដ្ឋមន្ត្រីយ៉ាងទៅអញ្ចឹងបានជាផលនៃកុសលនឹងឯងឲ្យជាកំណើតបើមិនបានកើតជាស្ដេចទេយ៉ាងហោចណាស់ក៏បានជាលោកអុកញ៉ាជារដ្ឋមន្ត្រីជាអាយដំជាលោកជំទាវដឹងអញ្ចឹងជាអ្នកមានទ្រព្យសម្បត្តិច្រើនអញ្ចឹងខ្ញុំមកករណាចេះតែប៉ុណ្្នឹងឯងទៅលើសពីនឹងទៀតលែងដឹងយ៉ាងម៉េចទៀតហ៎មើលប្រគុណម្ចាស់ខ្ញុំបករណាឆ្លើយនឹងមានប្រហែលត្រូវខ្លះដែរអត់សូមរតនាខ្ញុំកណាក៏មិនដឹងដែរប្រហែលជាត្រូវហ៎ប៉ុណ្្នឹងអញ្ចេះវាដូចរៀបរាប់មិញហ្នឹងថាមានខុសឋានៈគ្នាទៅតាមបុណ្យតិចបុណ្យច្រើនមានន័យថាណានាត្រូវលំដាប់បុណ្យខ្លាំងជាងគេបានធ្វើស្ដាច់មុនគេទៅហើយអ្នកក្រោយបន្ទាប់ទៀតហើយចូលឧបមាថាយាយមួយហ្នឹងគាត់បានកឋិន10យាយនោះកឋិន10ដែរគាត់កាន់សិលតាំងពីអាយុ40យាយនោះតាំងពីអាយុ40ដែរហើយបើគិតមើលទៅបុណ្យរបស់យាយហ្នឹងពីរហ្នឹងស្មើគ្នាទេទៅយាយស្រុកឯណាកាណាដាអាមេរិកបារាំងក្នុងស្រុកខ្មែរហ្នឹងរាប់ទៅរាប់មកមានអ្នកបុណ្យកឋិនហ្នឹង10ដូចគ្នាហ្នឹងមិនសន្ធឹក100អ្នកឬក៏10អ្នកគ្រាន់តែអ្នកបុណ្យស្មើគ្នាអញ្ចឹងបើវាខុសគ្នាទៅមុនក្រោយអញ្ចឹងបើបុណ្យកឋិនគេ10ដូចគ្នាអញ្ចឹងកើតជាស្ដេចចក្រពត្តិម្ដងសោយរាជ្យទាំង10នឹងតែម្ងក៏អីប្រគុណម្ចាស់សូមជ្រាបនោះវើមែនតើអាត្មាថ្ងៃល្ងាចនេះមិនដឹងយ៉ាងម៉េចទេសង្ស័យតែល្ងាទាំងបែកញើសហ្នឹងក៏មិនដឹងទេញោមប៉ុន្តែថាមកពីព្រៃវែងមកដល់ត្រង់នេះហើយបើសិនណាជាវាយបានប្រមាណយកប៉ុណ្ណឹងហើយថ្ងៃនេះហើយបើសិនណាជាឆ្លោយរួចអាហ្នឹងមិនអីទេញាតញោមអាត្មាហ្នឹងចេះតែញឹមសំដាស់ហើយបើសិនណាជាឆ្លោយមិនរួចទេប្រកាសជាខ្មាស់ញាតញោមឯតាតាសោយជ្រុះបារីយាយយាយសោយជ្រុះកាក់ស្លាយអីចឹងទីឆ្លោយមួយទៀតមិនដឹងខុសមិនដឹងត្រូវទេអនុថែថាអ្នកដែលធ្វើបន់បើចូលសល់ក្នុង40ឆ្នាំមុនដូចគ្នាអាហ្នឹងស្មើគ្នាកឋិន10ដូចគ្នាហើយចូលដល់ពីសោយរាជយ៉ាងម៉េចដែរខ្ញុំបករណាបើតាមមើលទៅ
ប្រធានាធិបតីហ្នឹងក៏វាមានច្រើនដែរហើយឯកឧត្តមរដ្ឋមន្ត្រីហ្នឹងក៏វាច្រើនដែរខ្លះទៅឯកឧត្តមរដ្ឋមន្ត្រីក្រសួងនេះខ្លះទៅឯកឧត្តមរដ្ឋមន្ត្រីក្រសួងនោះក្រសួងសុខាភិបាលក្រសួងអប់រំយ៉ាងទៅបានជាឯកឧត្តមដូចគ្នាហើយបើសិនណាជាប៉ុននឹងល្មមបានកើតជាចវាយខេតហើយយាយនេះកើតជាណែលោកជំទាវចវាយខេតនេះទៅហើយតានោះកើតជាឯកឧត្តមចវាយខេតនោះទៅហើយតាឯនោះទៀតកើតជាឯកឧត្តមចវាយខេតព្រៃវែងនោះយាយនោះកើតជាលោកជំទាវណែខេតព្រៃវែងនោះទៅហើយខ្លះទៅក៏នៅក្របក្រាបក្នុងខេតបាត់ដំបងខ្លះសៀមរាបខ្លះបន្ទាយមានជ័យឧត្តមមានជ័យតកែវកពតអីចឹងទៅនឹងខ្ញុំបកករណាឆ្លើយអញ្ចឹងប៉ុណ្ណឹងត្រូវមិនដឹងខុសទេសូមអនុថែនិមន្តជ្រាបសាធុសាធុសាធុត្រឹមត្រូវដូចច្រឡងតាមប្រយងអញ្ចឹងខ្ញុំបកករណាក៏យល់ស្របអញ្ចឹងដែរអញ្ចឹងអរប្រគុណណាស់ប្រគិនពរប្រគុណម្ចាស់នឹងឲ្យបួសរហូតកំបាច់សឹកបួសតែម្ដងនឹងបានហើយប៉ុន្តែកំបាច់សឹកនៅឲ្យរហូតប្រគិនពរមួយទៀតសូមឲ្យល្បលរហូតកុំឲ្យទំនេរគេមុនទេរាល់ថ្ងៃខ្ញុំករណាឆ្លើយសំណួរនោះប្រគិនអេហេភិក្ខុក្នុងសិភៅមួយនោះសរសេរថាអេហេភិក្ខុនេះតាមពិតប្រហែលជាគេច្រឡំអេហេភិក្ខុមានតែប្រុសទេអត់មានស្រីទេហើយចុះបើយាយយាយគាត់ចង់រួចចាក់ទុកចង់ទៅនៅពៀនចង់បានជាហេភិក្ខុដែរអាម៉េចដល់ប្រពុតត្រាស់ដឹងឡើងគាត់កើតជាប្រុសហើយពេលនោះគាត់កើតជាប្រុសបានបួសជាហេភិក្ខុហើយសូមប្រគុណម្ចាស់និមន្តជ្រាបសាធុញោមឲ្យម្រាំបានមកសំណុបានមកចម្លើយនឹងមកឆ្លើយមកចង់បែកញើសដែរចឹងបានជាព្រះមហាអនន្តធ្លាប់កើតជាស្រីដែរអឺដល់អញ្ចឹងទៅរហូតដល់មកជាតិចុងក្រោយហ្នឹងបានកើតជាប្រុសយ៉ាងដែរអញ្ចឹងមនុស្សយើងវិលទៅប្រុសទៅស្រីយ៉ាងដែរអញ្ចឹងបាននៃថាយាយយាយដែលគាត់បានធ្វើបុណ្យកឋិនហ្នឹងជាតិជាទីបំផុតដែលបានយាយអេភិក្ខុហ្នឹងកើតជាបុរសអើយចឹងសោះអញ្ចឹងខ្ញុំបកករណាស្ដាប់បានហើយប៉ុន្តែបើយូងទៅតាមប៉និតមើលតាមកាលនឹងវេលាវាសមល្មមតាមកាលហើយប៉ុន្តែខ្ញុំបកករណានឹងចង់ឲ្យអនុថែប្រម៉ែប្រមុំប្រំប្រមូលនៅបុណ្យកុសលនឹងចែកជូនញាតិញោមពុទ្ធបរិស័ទនិងឧទ្ទិសដល់ទៅបុព្វការីជនរបស់អ្នកស្ដាប់ធម៌អ្នកកសាងកឋិននឹងផងហើយនិមន្តបញ្ចប់ធម៌ទៅចុះសូមវិសាជនីខន្តេធេរៈបពិតប្រដែកប្រគុណជាអង្គម្ចាស់ដ៏ចម្រើននិមន្តយករួចខ្លួនហើយបកុលភេរៈមកខ្ញុំកណាព្រះអង្គចប់ហើយអញ្ចឹងសូមរតនានិមន្តឆាន់ភេសជ្ជៈចុះប៉ុន្តែកុមារនិមន្តទៅកងតិចសិនប្រយ័ត្នថាខ្ញុំកណាមិនបានងាកទៅប្រុចទៅបាត់វើហើយឲ្យយកលេចកើតគ្មានត្រូវទេនេះញោមមកដល់ថ្ងៃរះពីជើងពីត្បូងហើយតាត្បូងកញុំនឹងបែរមុខទៅណាទេមកដល់បាត់ត្បូងជួនទៅថាបែរទៅជើងជួននៅទៅលិចដល់អញ្ចឹងនិយាយរឿងលិចកើតគ្មានត្រូវតែហ្មងហើយអាត្មាចំណាំមើលមិនបង្អាប់ទេអាត្មាក៏ធ្លាប់ម្ដងដែរប៉ុន្តែអាត្មាខ្លាចអន់មិនហ៊ានសួរគេទេបើថាឃើញពហិទៅជើងលប់មើលចុះមើលឡើងឥឡូវបើឯងសួរគេខ្លាចគេថាឯងវិញវាអន់ពេកអបប្រគុណម្ចាស់ធ្លាប់ចឹងហ្នឹងមិនគូពហិបែរទៅជើងណែឥឡូវខ្ញុំបកករណាអប្រគុណណាស់ប្រទីនពឲ្យប្រគុណម្ចាស់ហ្នឹងបានប្រជញ្ញហ្នឹង140គង់នៅឲ្យបានសំដែងធម៌រហូត130ចាំអត្រេត
ញាតិញោមជាពុទ្ធបរិស័ទអានិសង្ឃអ្នកធ្វើកឋិនគឺជាបុណ្យវិសេសមិនមែនធ្វើកឋិនពីក្មេងឆាប់ស្លាប់ទេកុំឲ្យយល់ច្រឡំថាទូលត្រៃពីក្មេងអាយុខ្លីខ្លះថាមានផ្ទៃពោះទូលត្រៃជាងរៃរុំកខ្លះថាមិនទាន់មានតឡងគេមកធ្វើកឋិនទេមកពីហេតុអីមកពីមិនទាន់មានតឡងនឹងយើងមិនទាន់បានរៀបកូនទុកទ្របចែកគេឲ្យកូនសិនប្រយ័ត្នអាចារ្យថ្លាបនបននេះវាអស់ផ្លេចចែកគេឲ្យកូនវាចេះតាហើយមនុស្សមានផ្ទៃពោះគេមកឲ្យទូលត្រៃបើគ្នាទូលមនុស្សពមនុស្សមួយណោះដល់ឲ្យគ្នាទូលត្រៃធ្វើអីទៀតវាចេះហើយចំណែកក្មេងធ្វើបនហ្នឹងវាមានបញ្ហាខ្លះដែរត្រង់ថាឧបមាដូចប្រពន្ធប្តីគេទើបរៀបការបាន2 3ខែមកដល់ລະដូវកឋិនហ្នឹងអូសបាយដើរកឋិនណាស់មួយថ្ងៃហែទៅណេះព្រឹកបាត់ល្ងាចបានមកដល់មួយថ្ងៃហែទៅណោះព្រឹកបាត់ល្ងាចមកដល់ប្រពន្ធហ្នឹងទៅបាត់តែ2 3ថ្ងៃប្តីនៅផ្ទះមកវិញមកជួតែមកយ៉ាមកដល់បើកឆ្នាំងមិនទាន់ដាំបាយជ្រូកស្រេចល្ងោកពេញផ្ទះកូនយំឲ្យល្ងាចមិនឯងសបាយខ្លាំងហ៎ហាតែកឋិននឹងសុបាយខ្លាំងហ៎វាសមនឹងណានាគេគប់ទឹកទៅទឹកអើទីទួយទៀតផងនឹងមិនសុបាយខ្លាំងឯងសុបាយខ្លាំងហ៎វើទៀតឆ្លោះគ្នាហើយអញ្ចឹងក្មេងពេកធ្វើបន់ច្រើនតែវាមានការឆ្លោះគ្នានឹងបានចាស់ចាស់នឹងគាត់ចេះតែបកើតពាក្យថាក្មេងកំតនឲ្យធ្វើនឹងមកពីគេឲ្យយើងនឹងឯងខំរត់ទ្របសម្បត្តិសិនដោយពាក្យគេថាវ័យទី1រត់ទ្របសម្បត្តិវ័យទី2រត់បន់ណែវ័យទី1រត់ចំណេះវ័យទី2រត់ទ្របសម្បត្តិវ័យទី3រត់បន់ណែអានឹងចែកវ័យជា3អញ្ចឹងណោះតាមពិតទៅអ្នកទូលត្រៃអ្នកស្លាប់អាយុខ្លីមកពីអស់បុណ្យទេអ្នកស្លាប់ក្នុងអាយុខ្លីមកពីអស់បុណ្យដល់ទៅធ្វើបុណ្យហ្នឹងគេបញ្ចូលអាយុបន្ថែមដោយញោមប្រើអាកុយអស់ភ្លើងអញ្ចឹងវាចិត្តអស់ភ្លើងគេយកទៅបញ្ចូលបន្ថែមហើយយើងរាល់ថ្ងៃកំពុងប្រើអាយុប្រើពេលវេលាវាចិត្តអស់ពេលវាហើយណាញោមណាអញ្ចឹងយើងបញ្ចូលពេលបន្ថែមទៅទៀតទាំងអស់វាឆាប់អស់បញ្ចូលអាយុបន្ថែមបញ្ចូលប៉ុនបន្ថែមនាងវិសាខាធ្វើប៉ុនតាំងពីក្មេងមកអាយុ120អត់ឃើញខ្លីសោះអញ្ចឹងក្នុងកពីព្រះអត់មានអ្នកធ្វើប៉ុនអាយុខ្លីទេមកពីគេបកើតពាក្យអញ្ចឹងទេអញ្ចឹងបានលោកគ្រូអាចារ្យគាត់ថាគេថាទេមិនមែនព្រះថាទេញោមណាអាហ្នឹងវាអញ្ចឹងហើយហើយអ្នកយកត្រៃមកដាក់លើខ្លួនហ្នឹងអាយុវែងណាញោមពីដើមអ្នកកូនរះកូនអីវល់អាយុខ្លីពេកហ្នឹងគេមកសុំស្បង់សពុតងូតលោកហ្នឹងយកទៅធ្វើកិច្ចឲ្យកូនហ្នឹងដើម្បីកូនហ្នឹងបានអាយុវែងវិញហាហើយអញ្ចឹងទេបតាត់អីយើងមើលកើតជាមកបាញ់តម្រៃព្រៀនបាញ់តម្រៃកុំតែសម័យថ្ងៃមួយនឹងបានស្បង់ជាពរជាប់ខ្លួនកុំអីតម្រៃបោកងាប់បាត់មកវិញតម្រៃគ្រប់ស្បង់ជាពរនឹងតាយ៉ាងណាមិញលោកជើងនឹងអញ្ចឹងដែររាល់ថ្ងៃនេះគេគោរពគេថ្វាយអង្គមនឹងយាយតាអាយុសិតចាស់7 8 9ថ្វាយអង្គមកូននេនតូចអាយុ7 8ឆ្នាំមកពីអីមកពីត្រត្រង់តុងជ័យព្រះរហັດត្រត្រង់ស្បង់ជីពបានគេគោរពសម្បីតែទេវតានៅលើដើមឈើមាននៅផងលោកនិមន្តទៅចុះអស់ហើយព្រាយក្បាល8ដែរព្រាយក្បាល9ដែរនៅដើមពោណាដែរលោកទៅក្រោមដើមពោនឹងព្រាយហោះចុះទាំងក្បាលទាំងអស់ហ្នឹងគ្មានទុកក្បាលណាមួយនៅទេខ្ញុំណាអគោរពអញ្ចឹងគេគោរពអញ្ចឹងណាអ្នកត្រត្រង់ស្បង់ស្បាយត្រៃជីពប៉ុណ្ណាបើដោះតែស្បង់ដោះសាជពចេញដើរវាយយាយតាល្ងាចនឹងជាប់លេខ8បាត់ហ่าទៅនៅខាងត្បូងខេត្តបាត់ដំបងបាត់ហ่าអារឿងហ្នឹងវាអញ្ចឹងអញ្ចឹងគេគោរពទង់ជ័យព្រះរហ័តណែរហូតប្រពុតត្រង់សំដែងមានក្នុង3ដងតែកណាវិភាំងកសោតភិ28លោកថាអនាគតទៅយករជតីក្រហមមកសៀតតិជាយករជតីក្រហមមកចងកដៃនេះគេនៅតែគោរពនៅធ្វើបន់នៅតែបានបន់ទៀតអញ្ចឹងអ្នកដែលត្រត្រង់អ្នកដែលកាន់ទង់ជ័យបានទូលស្បង់នឹងធ្វើឲ្យមានអាយុវែងសពបន់បញ្ចូលបន្ថែមអត់មានខ្លីទេមួយទៀតគេថាធ្វើបុណ្យកឋិន7វត្តបានកើតទេវតាអើមិនមែនទេចុះបើធ្វើ6វត្តកន្លះបានដែរអត់តាមពិតទៅធ្វើតែ 1 វត្តក៏បានដែរឲ្យតែចិត្តស្មោះ
ដោយហើយអ្នកចូលទៅសាដក1ចូលទៅលុយ100ក៏បានទេវតាបានឋានសួគ៌ដែរទៅជួយហែគេហ្នឹងក៏បានឋានសួគ៌ដែរអ្នកគ្រាន់តែជួយពង្រើភ្នៀវជួយលៀងចានលៀងឆ្នាំងហ្នឹងក៏បានឋានសួគ៌ដែរឲ្យតែចិត្តស្មោះមិនមែនតល7វត្តអញ្ចឹងឯណាព្រះមិនថាទេញោមញាតពុទ្ធបរិស័ទទាំងឡាយហិចគេថាអញខ្ជិលចូលគេអញប្រងធ្វើកឋិនដែរប៉ុន្តែយាយនោះគាត់កាន់ត្រៃធំឯងខ្ជិលចូលនាំកើតជាតិក្រោយបរិវារគេហិចបរិវារគេមែនអត់អត់បរិវារទេអ្នកធ្វើកឋិនសាដក1ក៏ដោយជួនកាលជ្រះថ្លាខ្លាំងជាងអ្នកកាន់ត្រៃអាចបានធ្វើជាមេផងណាញោមតណ្ណបាលសពុត1ទេយកទៅលក់ចូលគេបានលុយមកទិញចេះដេជប៉ូចូលកឋិនជាតិនឹងបានជាសេដ្ឋីបានក្នុងបច្ចុប្បន្នអនាគតទៅបានទៅកើតក្នុងឋានសួគ៌សោយសម្បត្តិទឹកអស់មកចន្លោះប្រពុតមកជួបមោគលានទៅបានមោគលានសួគ៌ហើយទេវបុត្រឯងក៏រងរួចនៅកដាលស្រីស្នំក្រមមកាអលង្ការសត្វការៈទឹកឯងក៏ច្រើនម្លេះធ្វើបន់អីហាពជាតិមុនបានសួរទៅពជាតិមុននឹងបានសពុត1យកទៅលក់យកលុយទិញចេះមកដេសពជ័យពកឋានចូលរួមជាមួយគេឃើញណាឃើញបានជាសេដ្ឋីក្នុងបច្ចុប្បន្នផងបានកើតជាទេវលោកជាទេវបុត្រអស់កាលយូរមកពីអីមែនបរិវារគេណាបានជាមេណាប៉ុន្តែញាតិញោមធ្វើកឋិនច្រើនមិនក៏ដោយបើសិនជាប្រមាថអញលោចឹងអញគ្មានណាដល់អញទេអញធ្វើកឋិនអញលោកទេសិតក្រែ2យោដាំស្លសិត5 6ខ្ទិះហ่าពីមុខ3មុខក៏មិនមែនដូចយាយនេះយីនោះធ្វើឯងអួតកឋិនឯងគេដែរមិនលែកអួតគេឯងអាងថាឯងលោជាងគេអីចឹងវាមានសេចក្តីប្រមាថវាបាបទៅវិញជាងកម្មវិធីគុណលោកវត្តនឹងគ្មានចេះទេអញទៅវត្តនោះកាប់ស្ទឹកដងអញផឹកហ៎អញទៅវត្តនេះអញខំហែលុយទាំងលៀនទៅធ្វើរឹកគ្មានអើពើមកទទួលរយៈទេឯងមិនតិចណាវាទៅជាមកដល់មកហែកហួរគ្នាអញ្ចឹងដោយសេចក្តីប្រមាថជួនកាលវាបាបវិញតាអញ្ចឹងបានបន់តិចបន់ច្រើនប្រពុតសំដែងថានៅនឹងចេតនាយើងឯណោះវិញហើយដូចមិនអញ្ចឹងគ្រាន់តែចូលសាដក1ក៏បានកើតឋានសួគ៌ដែរអ្នកគ្រាន់តែត្រេកអងគេដូចជាងកោសក់មួយនោះអត់មានលុយចូលគេអនុមោទនាកឋិនឯងសាធុត្រេកអងគេកើតមកជាមនុស្សតកូលពាណិជ្ជកររស៊ីមានដល់កដឹកតំណែងលក់ចំណាញ់អូចំណាញ់រហូតបានជាប្រពន្ធសេដ្ឋីទៅទៀតអ្នកបានជាប្តីសេដ្ឋីទៅទៀតញោមមើលបានកូនសេដ្ឋីកូនកមុំសេដ្ឋីជាភរិយាខ្លួនឯងមានទ្រព្យសម្បត្តិហើយអ្នកដតីគេមកតាមផ្ចាញ់ផ្ចាល់តាមឈ្នានេះវិនាសគេវិញដោយបាញ់ការមិនច្រាស់ខ្យល់ហ្នឹងមកពីអីមកពីនៅនឹងអត់បានធ្វើកឋិនមកចង់ព្យាបាទឈ្នានេះគេអ្នកធ្វើកឋិនវិនាសខ្លួនឯងអ្នកធ្វើកឋិនប្រកែអញ្ចឹងបានកសាងវត្តកសាងវាកសាងអារាមនឹងឯងទុកជាទ្រព្យជាមរតកសម្រាប់ខ្លួនទេវតាគ្រប់ស្រឡាញ់ថែអាសាណាញោមអានាងវិសាខាអនាថបណ្ឌកសេដ្ឋីប្រសិទ្ធិកោសលអនាគតទៅតែសេនាទីកោសលបានជាប្រពន្ធមួយអង្គដែរក៏រួមចំណែកអានិសង្កឋិននៅក្នុងនឹងដែរដោយសារលោកធ្វើកឋិនដែរហើយអញ្ចឹងញោមយាយវិសាខាទៅនៅឋានសួគ៌អត់ទាន់បានមួយខែទេអនាថបណ្ឌកសេដ្ឋីក៏អត់ទាន់បានមួយខែដែរញោមធ្វើបុណ្យហើយអាចទៅឋានសួគ៌ជួបអូយាយវិសាខាខ្ញុំលឺលោកទេសនាថាឥឡូវមកជួបយាយហើយមើលយាយបានស្ដាប់លោកទេថាម៉េចខ្លះកើតទាន់ព្រះសម្ដែងថាម៉េចអូយើងនឹងទៅសំណេះសំណាលជាមួយវិសាខាអនាថបណ្ឌកសេដ្ឋីហើយយើងនឹងទៅជួបព្រះសិអាមេត្រីនៅឯនោះមិនទាន់ចុះមកសាងបារមីទេនៅឯនោះឡើយណាញោមអញ្ចឹងអានិសង្ឃអ្នកធ្វើកឋិននេះមានច្រើនបំផុតអ្នកចូលរួមសំបីជួយហែជួយហោមអមតំណើដើរទៅជួយកាន់ទៀនធូបផ្កាភ្ញីបរិយមលូស្លាសការៈបូជាមានអ្នកតាំងពីភ្លេងឆៃយ៉ាំលបំឡំជាគេស្រែកហោស្រែកហេពេញទឹកពេញដីមានតាំងតែពីត្រចបៃខ្មោះខំដេញដំប្រគំផ្លំកោតប៉ិនពិតអានិតកងស្គរអ្នកថតរូបថតវីដេអូអ្នកមីក្រូអ្នកកាមេរ៉ាអ្នកថងបាសអ្នកអាសាអ្នកកន្ទ្រឹមអ្នកកន្ទ្រាក់ញាក់កន្ទ្រាក់អារម្មណ៍ត្រំដីចង់ភៅចិត្តបលែផ្លែឈើលៀងប៉ាន់លៀងពេងលៀងចាន់លៀងឆ្នាំងអ្នកខ្វល់ខ្វាយតាំងតែពីបង
ំបិលបងម្រេចបងប៊ីចេងទាំងចាស់ទាំងក្មេងជីវវិជ្ជាខ្វល់ខ្វាយរត់តុកបំរើភ្ញៀវទាំងយាយទាំងតារៀបចំទៀនធូបបាយសីបរិយមលូស្លាសក្ការៈបូជាក្រាលអាសនៈប្រគិនប្រសងងើបឈរលហងទទួលលោកអ្នកមានអធិកធុកមានម៉ូតូទៅក្លោឡងវិតាដឹកជូនប្រសងទៅមកសពបែបយ៉ាងសតតបានបនបានគុណបានអានិសងកាត់ថ្លៃប៉ាន់ប្រមាណមិនបានទេដាំពូជមហាស្នេហ៍ប្រកែបំផុតទៅទីណាគេឆ្លាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកតម្កើងតម្លើងយោស័កសបាយរីករាយគ្រប់ទីកន្លែងណាញោមទៅចំណាញ់សំបីទៅផ្លូវទឹកផ្លូវគោកផ្លូវជលធិទៅត្រូវខ្លោបខ្លាចចាញ់រិទ្ធីមូលមីជីមិតស្និទ្ធស្នេហាតាន់ព្រះអរិយមេត្រីថ្លៃដល់បរិសុទ្ធឃើញចាក់ធ្លុនឹងធွာពិតសំដោចិត្តញាតញោមប្រាថ្នាកើតជាតិណាណាមានរូបឈោមជារូបឆោមលោមពណ៌ល្អវិស័យដូចផ្កាយមើលពីចម្ងាយរូបល្អដូចផ្កាដូចទេពធីតាដូចវិសាខាបញ្ញពិតកល្យាណីស្រីមានលម5ប្រការលម្អសក់កេសាជាដើមនឹងអានៃសងនឹងមកពីកឋិនទានជាដើមនឹងអានៃសងច្រើនណាស់នឹងថ្លានឹងថ្លែងនឹងសំដែងនឹងរៀបរាប់ឲ្យអស់នោះក៏មិនបានដែរក៏ប៉ុន្តែថែរសាចិត្តនឹងកុំឲ្យខឹងបើខឹងជាតុបធ្វើឲ្យនឹងកុំឲ្យថាយើងសំដែងអាកប្បកិរិយាខឹងពីព្រោះប្រយ័ត្នប្រយែងឲ្យមែនទែនរឿងកឋិននេះក៏មានឱកាសដែរឆ្នាំមុននោះមានហែកឋិនយុទ្ធវេប្រគិនប្រសងបានតែត្រៃទេអាប្រាក់សកតត្រៃនោះបាត់ហើយអើអានឹងក៏មានដែរហើយនិយាយតាម្ចាស់កឋិននឹងអញ្ចឹងដែរអនុមោទនាលោកអើយសាធុឲ្យក្រេវក្រេវលូទៅអាមេក្រូនោះបាំងមុខបាំងក្រូចបាត់ម្ដងលឺម្ដងឃើញនោះលឺដល់លោកអើយសាធុអនុមោទនាលោកអើយសាធុប្រយ័ត្នចពុបដុំថ្មលោកអើយសាធុប្រយ័ត្នជន់អាចឆ្កែលោកអើយសាធុអានឹងលឺគេថាអញ្ចឹងខ្ញុំណាស្ដាប់តែសៀបកប៉ាល់បាត់ទូរស័ព្ទអនុមោទនាលើកក្រោយសាធុលែងព្រោះញ័រមាត់ញ័រកស្ទាបមកកប៉ាល់មួយទៀតបាត់លុយអស់លីងទៀតវ៉អញអនុមោទនាលើកក្រោយអង្គុយអេះអញអេះអញមិនកាត់បងគេវាជាប់អាងចេញចេញទៅដល់ខាងក្រៅបាត់អាស្បែកជើងនោះបើហើយទៀតចេញម្សិលមិញ20ដុល្លារថាពាក់ឲ្យវាចូលកាមេរ៉ាឯណាណីម្ដងឥឡូវគេយកបាត់បើហើយទៅទៀតណាមានអ្នកខ្លះត្រឡប់ទៅវិញទៅទៀតជិះអាម៉ូតូមកកិនដៃគោលបែកកង់ទៅទៀតហើយអាសូបែកក្បែរជាងឆ្ងាយរកកន្លែងប៉ះបានចុះឡើងចុះឡើងកាន់តែថ្ងៃមកដល់ផ្ទះត្រូវមាត់ទៀតឲ្យទៅកឋិនមួយផ្លែទៅយូយូគេប្រញាប់យកម៉ូតូទៅនេះទៅនោះឆ្លោះតោះគ្នាទៀតលូដែរទៅកឋិនលែងសបាយអស់ទៅជាអសធាទៅទៀតទៅអានឹងប្រយ័ត្នដែរបើយើងជួបបញ្ហាអញ្ចឹងដោះស្រាយអាម៉េចប្រគុណម្ចាស់បើជួបបញ្ហាបាត់ស្បែកជើងដោះស្រាយអាម៉េចទៅតែញមកគូទៀតទៅណែដោះស្រាយចឹងឯងហើយអញ្ចេះញាតិញោមណាបញ្ហាដែលត្រូវដោះស្រាយគ្រាន់តែថាអាបុណ្យដែលយើងធ្វើនឹងវាត្រូវតែបានផលបុណ្យប៉ុន្តែអាអំពើអាក្រក់ដែលវាឲ្យផលមកជាបាបនឹងគឺកម្មចាស់របស់យើងទីណាមានព្រះទីនោះមានមារខ្ញុំចំណាំប៉ណ្ណេះទីណាមានព្រះទីនោះមានមារតែយើងធ្វើអំពើល្អពួកខាងអាក្រក់ក៏វាទាញយ៉ាងដែរអញ្ចឹងយើងធ្វើអំពើបន់អាពួកបាបចាស់របស់យើងនោះវាជាតឡើងមកឡងបលាតយើងអញ្ចឹងមកបលំទាញចិត្តយើងសាកមើលហើយតែយើងចាញ់បោកវាចប់ហើយដូចស្ដេចម៉ងនោះពជាតិមុនជាអ្នកក្រដើរបរបាញ់ប្រមាញ់ក្នុងព្រៃហើយស្រាប់តែដើរតែបាញ់សត្វយកមកលក់ដល់ពេលគេហែកឋិនធ្វើកឋិនដឹងខ្លួនអញកឋិនហ្នឹងបានបនច្រើនណាស់អញគ្មានអីទៅចូលបនកឋិនគេសោះចុះឡើងចលាំងកាន់អាឆ្អឹងភ្លុកតម្រៃម្ដុំឆ្លាក់អានឹងធ្វើកឋិនឡាបរិខាកឋិនហ្នឹងវាមានទាំងបំពង់មជ្ឈលសម្រាប់ដាក់មជ្ឈលអញ្ចឹងគាត់ឆ្លាតយកអាភ្លុកតម្រៃហ្នឹងឆ្លាក់ធ្វើប្រដាប់ដាក់មជ្ឈលគេយកមកចូលរួមក្នុងបនកឋិនរួចហែងគេងឯងដែរទៅអនុមោទនាលោកអើយសាធុអីគេដែរវាមានអ្នកណានោះទុកមាត់មិនសក់ចិត្តតែនិយាយហឺងាប់អញកឋិនស្អីនោះ
្លុកតម្រៃម្ដុំកឋិនអីគេដែរខែកឋិនអីគេដែរសាធុអីគេដែរភ្លុកតម្រៃម្ដុំអាហ្នឹងរបៀបដូចអ្នកខ្លះរីគុណចូល2000បាយគេ2ពេលហើយវិចតាមទៀតរបៀបដូចចឹងហ្នឹងខ្ញុំណាអញ្ចឹងលពឹសមាត់ទុកមិនសុខហ៎ហើយដល់លពឹសថាថាអញ្ចឹងទៅចិត្តជាបថុជនជនបថុញុចយើងហ្នឹងມັນស៊ីជោទេប៉ុន្តែប្រអាប់ច្រើនມັນខឹងក៏មុខកញ្ញូវដែរហើយដល់ទៅពេលគេប្រអាប់ចុះឡើងចុះឡើងមុខកញ្ញូវហ្មងឯងថាវាអត់លុយមកធ្វើកឋិនគេកំពុងសុបាយមកស្ដីថាឲ្យអញបាក់មុខបោមុខខ្មាស់គេមុខកញ្ញូវឲ្យខ្ញុំលែងស្រស់ប៉ុន្តែគាត់ធ្វើប៉ុនតង្ខឹងគេមុខកញ្ញូវហ្នឹងអញ្ចឹងបានគេថាធ្វើប៉ុនមុខជូររស់ស៊ីខាតមកធ្វើប៉ុនមុខស្អាតរស់ស៊ីមានខ្ញុំណាធ្វើប៉ុនមុខស្អាតរស់ស៊ីធូរហើយបើធ្វើប៉ុនមុខជូររស់ស៊ីតាំងណាហើយយ៉ាងដល់គាត់នឹងធ្វើប៉ុនមុខឲ្យកញ្ញូវខឹងគេបដាស្រាប់តែកើតឋានសួគ៌ដល់ចុះពីឋានសួគ៌មកវិញមកកើតជាស្ដេចណាខ្ញុំកើតជាមនុស្សដោយសារអានិសង្ឃដែលគាត់ខំជ្រះថ្លាយកភ្លុកតម្រៃមកហែកឋិនគេនឹងបានគាត់បានជាស្ដេចប៉ុន្តែកំពុងឲ្យហែបដាខឹងគេបដាបានជាមុខគាត់កញ្ញូវស្ដេចនឹងមុខឡើងកញ្ញូវខ្មៅកញ្ញេះព្រោះចឹងណាខ្មៅឡើងកញ្ញេះមុខមើលមិនគួរថាស្ដេចនេះប៉ុន្តែមានរិទ្ធអំណាចខ្លាំងដោយសារប៉ុនកឋិនប៉ុន្តែអាខឹងគេវាមកតាមជ្រៀតឲ្យផលចឹងដែរណ៎ឯងបានជាស្ដេចហើយប៉ុន្តែមុខកញ្ញូវចឹងបានមានអ្នកខ្លះធ្លាប់ធ្វើប៉ុនដែរប៉ុន្តែខឹងគេទៅច្រើនមុខអត់សូវស្អាតហើយរៀងកត្រីកត្រលនោះអានឹងច្រើនគេថាប៉ុនក៏ធ្វើឈើក៏កាប់ខឹងមនុស្សមួយចំនួនអានឹងសំនួននាងមាលិកាសួរព្រះមិនក៏អ្នកខ្លះកើតមកតកូលអ្នកមានបានមានទ្រព្យសម្បត្តិប៉ុន្តែមុខរូបរាងអាក្រក់ម្លេះនឹងអ្នកខ្លះទី1ធ្វើតែទៀននេះប៉ុន្តែអត់ធ្វើសិលហើយធ្វើទៀននឹងក៏គេនិយាយថានាំអត់បានទេហើយចៅឲ្យចូលប្រគេនខាត់ចេះបន្តិចមកចៅខាត់ចេះយាយឯងក៏មិនចេះស្រែងខ្ញុំខ្ញុំដឹងណារឿងប៉ុនមិនបាច់ចាំមកអីគេថាកុំបាច់មកលៀងគូតគេលៀងគូតឯងបានស្ដីឲ្យគេប៉ុន្តែធ្វើហើយប៉ុន្តែតែគេណែនាំអីមិនសុខខាងគេប្រាវអានឹងដល់ឲ្យចឹងកើតមកទ្រព្យសម្បត្តិមានមិនខ្វះប៉ុន្តែរូបអត់សូវល្អទេហើយវាចេះហើយអ្នកខ្លះទៀតអត់មានអីធ្វើប៉ុនទេប៉ុន្តែគេស្ដីគេបដៅអីទទួលសាធុមានសល់នៅខ្លួនអត់សូវមានទ្រព្យសម្បត្តិទេប៉ុន្តែរូបគេស្អាតណាស់ហើយចុះបើយើងយកមកកាផ្លេតែមកទៅរូបក៏ស្អាតទ្រព្យសម្បត្តិក៏មានទៅបានន័យថាប៉ុនក៏ធ្វើចិត្តនឹងក៏ស្រស់ស្រាយសុបាយមានសល់អានឹងស្អាតមកកាផ្លេហើយចុះអ្នកអាក្រក់ច្រើនតែអាក្រក់មកកាផ្លេដែរអាប៉ុនដែលធ្វើទេប៉ាកែរីគុណគេទៀតវត្តមិនដែលចូលទេមិនដែលឃើញឈ្មោះនៅកសាងអីមួយសោះហើយមិនដែលឃើញធ្វើប៉ុនមិនដែលឃើញស្ដាប់ធម៌ទេសនានេះប៉ុនរីគុណឲ្យតាំងពីលោកទេសឡើងទៀតនោះរីគុណនឹងអ្នកធ្វើប៉ុននោះវាចូលវាមនុស្សចូលអញ្ចេះនឹងចូលចុះរីគុណគេអេចអូចអេចអូចហើយអ្នកហ្នឹងប៉ុនមិនធ្វើរីគុណគេទៅទៀតអត់មានសល់នៅខ្លួនទៀតបានមកកាផ្លេកើតឡើងមកអាក្រហ្នឹងក៏វាក្ររូបរាងហ្នឹងក៏វាអាក្រក់ចំណេះហ្នឹងក៏វាអត់មានឋានៈអីគេក៏អត់មានយ៉ាប់តែមកញោមក្រផងហើយរូបអាក្រក់ផងហើយអត់មានចំណេះផងអីទៅទៀតណាញោមណាហើយអញ្ចឹងអត់មានទ្រព្យសម្បត្តិអញ្ចឹងវាមកកាផ្លេរបស់គេដែរហើយអានឹងយើងមិនបាច់ចំណែនទេធ្វើម៉េចមកពីគេចង់ដាំពូជមកកាផ្លេរអញ្ចឹងដែរហើយឥឡូវយើងដាំពូជកឋិនមកកាផ្លេរអញ្ចឹងដែរអញ្ចឹងអានិសង្ឃកឋិនច្រើនណាស់សូមប្រមូលចែកចាយថ្វាយជូនប្រគិនដល់អតីតបច្ច័យអតិកាសម្ដេចព្រះសង្ឃរាជគ្រប់វត្តគ្រប់អារាមនិងលោកអាចារ្យគណៈកម្មការគ្រប់វត្តអស់លោកអ្នកដឹកនាំប្រទេសជាតិគ្រប់ចំនួនដែលបានតស៊ូបូជាពលីជីវិតដើម្បីបុព្វហេតុថែរក្សាការពារជាតិសាសនាទុកធ្វើទ្រព្យមរតកឲ្យយើងរស់រៀនមានជីវិតនៅគ្រប់បប្រតិបត្តិទល់សពថ្ងៃហ្នឹងហើយម្យ៉ាងទៀតជីដូនជីតាម៉ាកងចឹកចែសោហៀត្រីអ៊ីពេកៅដែលចែកឋានទៅខ្មោចមុនខ្មៅក្រោយ100ជាន់1000ជួរជួរសបួររបស់យាយរបស់តាតាទួតតាលួតយាយលីហ្នឹងឲ្យគាត់ដឹកនាំគ្នាមកជីដូនជីតារបស់ម្ចាស់បនផងជីដូនជីតារបស់ភ្ញៀវកតញ្ញូផងជីដូនជីតារបស់អ្នកថតវីដេអូមេក្រូកាមេរ៉ាឬក៏ចង់ភៅជើងច្រានជើងឆ្នាំងអ្នក
កចូលចាប់អ្នកផលនឹងដែរមានជីដូនមានជីតាមកកងដាក់បាក់បែកចែកឋានទៅសុំឲ្យបានរួចចាក់ទុកទោសសោយសម្បត្តិទៅក្នុងសុគតិភពរៀងរៀងខ្លួនដោយសេចក្តីប្រាថ្នាឯលោកយាយលោកតាពុទ្ធបរិស័ទអញ្ជើញមកអ្នកខ្លះចូលបន់លុយ100រៀលមកកាក់មួយសែនអង្គមួយចានបាយមួយវែកសណ្ដែកមួយគួរស្លាមួយចំណិតមកលូមកតលឹកទឹកមកតឡោកពីតឡោកទៅផ្ទះវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីប្រាថ្នាអ្វីប្រយោជន៍ណាពោណាក៏ចូលសម្រេចកំបីអខានឡើយក្មេងខ្មាំងកូនចៅផៅតណ្ដានព្រៀងលៀនបំរុងនឹងជួយហែជួយហោមអមដំណើរអង្គធនទាននេះឲ្យសម្រេចពោណានឹងបានសម្រេចដោយសេចក្តីប្រាថ្នាប្រាថ្នាប្រយោជន៍ណាពោណាក៏សម្រេចដែរញាតិញោមពុទ្ធបរិស័ទគេថាបុណ្យកឋិននឹងជាបុណ្យថ្លោសរបស់ដែលយើងធ្លាប់ឃើញថ្លោសជាងគេហាវ៉ៃបែងប៉ោះហាវ៉ៃថ្លោសជាងគេមកទេហាវ៉ៃរៀងថ្លោសឥឡូវហ្នឹងកឋិនហាវ៉ៃបើតាមដឹងកឋិនហាវ៉ៃដូចពេញប៉ោះហាវ៉ៃដែរដូចមកទេហាវ៉ៃដែរដឹងហើយបើអញ្ចឹងទេញោមញាតិពុទ្ធបរិស័ទមកតាំងពីកោះហាវ៉ៃដែនដីកដាលសមុទ្រផុតពីប្រទេសកម្ពុជាមកធ្វើកឋិននៅស្រុកខ្មែរហាពុទ្ធបរិស័ទដែលនៅសហរដ្ឋអាមេរិកកាណាដាស្វីសបារាំងដែលបានតស៊ូបូជាពលីជីវិតដើម្បីថែរក្សាការពារសាសនាចេះតែផ្ដាល់ចេះតែផ្ញើមកឲ្យរស់ស៊ីផ្ដាច់ពីមាត់ប្រត់ពីកោផ្ញើមកកសាងកុដកសាងសាលាកសាងព្រះវិហារចែកទានដល់ចាស់ជរាក្មេងកំព្រាទុរគតកំសត់ដែលនៅក្នុងដែនដីនេះមេត្តភូមិស្រុកកំណើតសូមឲ្យទេវតារកអរិយណតាម្ចាស់ទឹកម្ចាស់ដីនៅស្រុកកំណើតនេះតាមបីបាច់ថែរក្សាញោមញាតពុទ្ធបរិស័ទដែលនៅប្រិចនៅអាមេរិកនៅបារាំងនៅកាណាដានៅស្វីសនៅអូស្ត្រាលីនៅញូហ្សេឡង់និងនៅគ្រប់ប្រទេសដែលបានតស៊ូបូជាចំណាយមានតាំងពីធ្វើធម្មទានផងចែកចាយផ្សាយឌីធម្មទេសនាផងកសាងទីផ្សេងផ្សេងផងនឹងសូមថែជីវិតលោកទាំងនឹងឲ្យរស់ឲ្យបានយូរពីព្រោះរស់នៅមានប្រយោជន៍ទៅលោករស់នៅបានយូរលោកកសាងបានច្រើនលោកធ្វើបុណ្យបានច្រើនលោកជួយសាសនាជួយជាតិយើងបានច្រើនអញ្ចឹងសូមថែទាំលោកធ្វើដំណើរទៅដំណើរមកឲ្យសុខឲ្យចម្រើនយោមញាតពុទ្ធបរិស័ទប្រាថ្នាប្រយោជន៍ណាពោណាចូលសម្រេចដោយសេចក្តីប្រាថ្នាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់នៅក្នុងទីនេះមិនភ្លេចទេប្រគ្រូឈើកាច់នឹងសូមជាតិនឹងលោកប្រាថ្នាបួសរហូតមិនលាចាកសិក្ខាទៅវិញទេសូមឲ្យទេវតាទោសបរមីគ្រប់កលែងថែអាសាការពារកុំឲ្យបដិយប្រគុណនឹងត្រឡប់ក្រោយបែរឲ្យសោះហើយអញ្ចឹងទេប្រគុណម្ចាស់គ្រប់ព្រះអង្គសូមបាននៅបជនមេទីឃាយុវែងយឺនយូរកុំឲ្យស្គៀបកុំឲ្យលំមោះកុំឲ្យឈឺចង្កេះកុំឲ្យឈឺចង្កងដល់ថ្ងៃដល់សងលងតាគៀបោះបោមកំពុកអាឡោកកែអ្វីឡើយផោះសូមឲ្យបានសុខបានចម្រើនញោមញាតប្រាថ្នាប្រយោជន៍ណាពោណាចូលសម្រេចការថ្លាថ្លែងសម្ដែងបទធរទេសនាសូមដកតំណែងអនុថែបញ្ចប់ប៉ុណ្ណេះឯងអីទៅទៅបានសលេងប្រមាណទេព្រោះទេរងឲ្យសក់កខ្លាំងផោះហើយថ្លែងអំណរគុណផងដែរដល់ញោមតឹមសុខាផោះដែលគាត់បានជ្រះថ្លានៅក្នុងពុទ្ធសាសនានឹងគាត់បានចែកចាយផ្សាយធម្មទេសនាយ៉ាងច្រើនហើយគាត់បានអាប់ឡូតធម៌ទេសនាចូលក្នុងគេហៅថា Facebook YouTube មិនគេនោះប៉ុណ្ណាសូមបើកមើលឈ្មោះសុខាតឹមក៏សុខាតឹមនឹងទៅឃើញមានធម៌ទេសនាច្រើននៅក្នុងនឹងហើយមិនដល់ប៉ុណ្ណោះគាត់បានចូលបច្ច័យកសាងគាត់នេះដែរមានរាយនាមដូចតទៅនេះមួយឧបាសិកាភឹមយឹមចំនួន100ដុល្លារនៅសហរដ្ឋអាមេរិក2ឧបាសិកាតឹមកឹមហ៊ុន100ដុល្លារនៅសហរដ្ឋអាមេរិក3តឹមសុខានិងអៀបគុន្ធាចំនួន100ដុល្លារនៅសហរដ្ឋអាមេរិក4ឧបាសិកាសែតសុផល50ដុល្លារនៅសហរដ្ឋអាមេរិក5តឹមវាសនា20ដុល្លារនៅសហរដ្ឋអាមេរិក6ឡាងរតនមณีឡាងច័ន្ទលីដា20ដុល្លារនៅសហរដ្ឋអាមេរិក7ឧបាសិកាអៀបសុភឿន10ដុល្លារនៅព្រែកកក់ស្រុកស្ទឹងត្រង់សរុប400ដុល្លារប្រគិនបច្ច័យ4ចំពោះប្តីជាប្រគុណ1ឧបាសកអោឧបាសិកាភឹមយឹម20ដុល្លារ2ឧបាសិកាតឹមកឹមហ៊ុន20ដុល្លារ3ឧបា3គឺតឹមសុខានិងអៀបគុន្ធាពរ
20ដុល្លារសរុប60ដុល្លារព្រោះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅព្រោះណាញោមញាតិពុទ្ធបរិស័ទដែលចេះប្រើអ៊ីនធឺណិតសូមបើករកក្នុង Facebook និង YouTube ឈ្មោះសុខាតឹមឬសុខាគុណធានឹងព្រោះសុខាតឹមតឹមសុខាដែលមានដាក់រូបផែនទីប្រទេសកម្ពុជាងាយបើកសូមថ្លែងអំណរគុណញោមឲ្យទេវតាថែសាការពារញោមប្រកបដោយសេចក្តីសុខដ៏ចម្រើនដូចសេចក្តីប្រាថ្នាព្រោះខ្ញុំបករណាអាត្មាភាពបានទទួលសម្បត្តិនេះពីសុធាវីទូតសុធាវីបទូតសុធាវីបដែលបានផ្ញើតាមអ៊ីមែលមកនេះ Hello លោកមី Here all the name បមកចេះអានទេបណាសំថ្លែងអរគុណញោមដែលបានបច្ច័យចូលរួមកសាងគាត់តមានលោកយាយសៅអ៊ីវកូនចំនួន100ដុល្លារលោកយាយអែលសោននិងទឹកមនីចំនួន100ដុល្លារលោកយាយកុងភឿនចំនួន100ដុល្លារលោកយាយហាន់ចំនួន100ដុល្លារលោកយាយពេជ្រចំនួន20ដុល្លារ total គឺ420ដុល្លារបងខ្ញុំកណ្ណាអាត្មាភាពសូមថ្លែងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ញោមបងហើយឃើញឈ្មោះមនីចឹងសូមរំលឹកនឹកដល់ញោមមិនរដ្ឋាមនីផងដែរនិងភរិយាសុកគៀងបងនៅប្រទេសកាណាដាដែលបានចូលបុណ្យកឋិនទានជាមួយខ្ញុំករណាអាត្មាយ៉ាងច្រើនព្រោះតាមបបបណ្ដាបនផ្សេងផ្សេងហើយមិនតែប៉ុណ្ណោះទៀតសោះគាត់បានចូលរួមជាវត្រៃក្នុងកម្មវិធីបនកឋិនទានខ្ញុំករណាអាត្មាដែរនឹងមានបច្ច័យចូលកសាងបវរណាបច្ច័យ4យ៉ាងច្រើនជាហោហែមកហើយញោមញាតិដែលបានចូលជាមួយញោមមិនរដ្ឋាមនីព្រោះខ្ញុំករណាអាត្មានឹងឧទ្ទេសនាមជាបន្តនៅពេលក្រោយទៀតសូមថ្លែងអំណរគុណបញ្ជាក់ថាខ្ញុំករណាអាត្មាភាពបានទទួលអ្វីអ្វីបច្ច័យថាវិការពីញោមញាតិទាំងអស់នឹងហើយចឹងសូមញោមញាតិពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងសេចក្តីសុខសេចក្តីចម្រើន